សៈភគវតោអរហតោសម្មាសម្ពុទ្ធស្ស នមោតាសៈភគវតោ យេចពុទ្ធាអតីតាចយេចពុទ្ធា យេចធម្មាអតីតាចយេ បន្ទាមិសាពតិ យេចសង្ឃាអតីតាចយេ បន្ទាមិសាពតិ បណាសាធុសាធុកណា សូមមាស្ការបាយគុំសំបីនៅប្រថៃរដ្ឋជារតនៈដ៏ដងដំសាពងពុទ្ធសូ សូមមាស្ការបាយគុំព្រះសង្ឃគុណចាស់ព្រះអង្គ ក្នុងកម្មវិធីសិក្សាពធនៅនេះទឹកដីខេត្តបាត់ដំបង ណា ក្នុងការសិក្សាធម៌បានជួបត្រៃបិដក ជួបព្រះអត្ថកថា យើងរៀនទៅនាំឲ្យយើងបានចម្រើនបញ្ញា ជំនួសការដែលយើងស្រេកឃ្លាន យើងស្រេកឃ្លានដោយទិដ្ឋិតណ្ហា ស្រេកឃ្លានដោយការបាយខ្វល់ជាមួយនឹងអ្វីអ្វីក្នុងលោកហ្នឹង ក្នុងបញ្ញាគឺជាការព្យាបាលរោគហ្នឹងឯង រត់ទៅជាសពតាមផ្លូវចិត្តហ្នឹងបាន។ ទេហោជាស្ដែងគុណចាស់គង់នៅក្នុងពភ្នោះ ប្រព្រឹត្តធម្មវិន័យទៅ គឺមានមហាប្រតិជាសព អត់មានទៅបណ្ណាំងប្រជែងអីជាមួយនឹងអ្នកមានទ្រព្យសម្បត្តិអី មហាសិទ្ធិអីក្នុងពិភពលោក ទឹកចិត្តហ្នឹងអត់បានទៅផ្ទះទេ ចេះសាបាកកើតទុក ការក្តុកក្តួលរំជួលចិត្តអី ឮមកអ្នកនេះមានប៉ុណ្ណេះ អ្នកនោះមានប៉ុណ្ណោះអីចឹងណា ហ្នឹងហើយ ហ្នឹងគឺសភាពជាក់ស្ដែង។ ចង់បញ្ជាក់ថា អាការដែលមិនកើតទុកមានពិតហ្នឹងហើយ ទោះជាថានៅក្នុងចិត្ត ក្នុងមហាបតីគុណចាស់ហ្នឹង មិនមែនថាមិនវាយខ្វល់អីសពគ្រប់ទាំងអស់ទៅ ដូចព្រះអរហន្តអីទៅអញ្ចឹងនោះទេ ប៉ុន្តែគឺថាបានបង្ហាញបញ្ជាក់ប្រាប់ថា ការមិនមានទុកហ្នឹងវាមានមេឃហ្នឹងឯង ព្រោះមិនបានស្ងប់រងាប់កិលេសទៅទាំងអស់ ដោយសារថាមិនតាន់ហ្នឹងឯង មិនតាន់បានស្ងប់រងាប់នៅកិលេសទៅទាំងអស់ហ្នឹងមែន ប៉ុន្តែវាមានអាភាពដែលស្ងប់រងាប់ហ្នឹង គឺបង្ហាញបញ្ជាក់ប្រាប់ ជាប្រាប់ឲ្យដឹងថា ការស្ងប់រងាប់នៅកិលេសទាំងអស់ហ្នឹងគឺមានមែនអញ្ចឹងហ្នឹងឯងដោយការមានញាណក្នុងសន្តិបត្តិអីចឹងណាមិនតាន់បានសម្រាប់សម្បត្តិព្រះនិព្វានហ្នឹងព្រោះមិនតាន់មានអរិយមគ្គមែនប៉ុន្តែដឹងថាសម្បត្តិព្រះនិព្វានហ្នឹងមានប៉ុន្តែដែលមានហ្នឹងគឺជាផលសម្រាប់ជាអរិយមគ្គហ្នឹងឯងមិនមែនថាមានហ្នឹងមាននៅណាហើយអីចឹងទៅទេមានអរិយមគ្គហ្នឹងគឺបានសម្រាប់សម្បត្តិព្រះនិព្វានហ្នឹងឯងគឺការមិនកើតឡើងនៅវត្តតាហ្នឹងជាបរមសុខណាដោយព្រះពុទ្ធអង្គសម្ដែងក្នុងនិទានវគ្គក្នុងបៃតក31មានអ្នកខសិក្ខាសូត្រអ្នកខសិក្ខានៅចំកញ្ចក់ក្នុងនៅខាងចុងក្នុងអភិសមយសង្យុត្តហ្នឹងឯងព្រះអង្គសម្ដែងពីរឿងធូលីនៅនឹងចុងកញ្ចក់របស់ព្រះអង្គហ្នឹងប្រសូតហ្នឹងមានពីរធូលីចុងកញ្ចក់ហ្នឹងអ្នកខសិក្ខាសូត្រហើយអ្នកខសិក្ខាសូត្រនៅក្នុងអោបម្មសង្យុត្តបៃតកលេខ32ហ្នឹងដែលព្រះអង្គត្រៀមកំណើតមនុស្សដែលត្រឡប់បានអត្តភាពជាមនុស្សណាស្លាប់ពីមនុស្សហើយត្រឡប់បានអត្តភាពមកជាមនុស្សវិញហ្នឹងណាគឺដូចធូលីនៅនឹងចុងព្រះលក្ខៈព្រះអង្គដែរដែលបានអត្តភាពដតីអត្តភាពដតីក្រៅពីមនុស្សព្រះអធិដ្ឋាបញ្ជាក់ក្នុងកំណើតមនុស្សកំណើតទេវតាហ្នឹងសុគតិភពអត្តភាពដតីគឺអបាយភូមិ4ច្រើនដោយផែនដីព្រះអធិដ្ឋានដូចថាធូលីក្នុងផែនដីធូលីអូប្រៀបនឹងធូលីដែលនៅនឹងចុងព្រះលក្ខៈព្រះអង្គហ្នឹងឈ្មោះលក្ខៈសិក្ខសូត្រហើយទៅខាងចុងនៃប្រសូតហ្នឹងព្រះអង្គក៏ទ្រង់រំលឹកដាស់តឿនកុំឲ្យមានសេចក្តីប្រមាទហ្នឹងអ្នកខសិក្ខាសូត្រក្នុងបៃតក31ក្នុងអភិសមយៈសង្យុត្តហ្នឹងក៏ព្រះអង្គសម្ដែងច្រើនប្រសូតប្រៀបទៅនឹងធូលីនឹងចុងកញ្ចក់ព្រះអង្គព្រះអង្គអធិដ្ឋានណាព្រះអធិដ្ឋាននោះប្រាប់ក្នុងអភិសមយសង្យុត្តហ្នឹងព្រះអង្គអធិដ្ឋានឲ្យបានធូលីបន្តិចបន្តួចហ្នឹងជាប់នៅនឹងចុងព្រះលក្ខៈកញ្ចក់ហ្នឹងដើម្បីព្រះអង្គត្រៀមអំពីសេចក្តីទុក្ខដែលនៅ7អត្តភាពរបស់ព្រះសោតាបានបុគ្គលដែលបានទិដ្ឋិសម្បណ្ណោបុគ្គលដែលដល់ព្រមដោយទិដ្ឋិព្រះសោតាបានសេចក្តីទុក្ខដែលនៅគឺប្រៀបទៅនឹងសេចក្តីទុក្ខដែលអស់ទៅណាហ្នឹងឯងអស់ដោយបឋមមគ្គហ្នឹងឯងនៅសោតាបត្តមគ្គហ្នឹងណាសេចក្តីទុក្ខហ្នឹងបើមិនបានអប់រំនៅបឋមមគ្គទេហ្នឹងឯងក្តីទុក្ខហ្នឹងទុក្ខក្នុងអបាយភូមិទុក្ខចាប់ពីជាតិទី8ទៅហ្នឹង ហ្នឹងគឺសេចក្តីទុក្ខហ្នឹងដូចផែនដីអញ្ចឹងណាប្រៀបហើយសេចក្តីទុក្ខដែលនៅមាននៅក្នុងព្រះសោតាបាន7អត្តភាពហ្នឹងដូចធូលីនៅនឹងចុងកញ្ចក់ព្រះអង្គអញ្ចឹងឬក៏ដូចជាតំណក់ទឹកនឹងចុងស្បូវឬក៏ដូចជាថាផ្លែបត្រាតូចតូចហ្នឹង7គ្រាប់អញ្ចឹងណាហ្នឹងដែលនៅក្នុងព្រះសោតាបានដែលនៅមានតទៅទៀតហ្នឹងព្រោះក្នុងជាតិទី7ហ្នឹងក្នុងកាមសុគតិភពហ្នឹងណាជាតិទី7ហ្នឹងត្រូវតែសម្រេចព្រះអរហន្តហ្នឹងហើយសត្តខត្តំបរមាហ្នឹងក្តីទុកក្នុង7អត្តភាពដែលនៅហ្នឹងហើយយើងសិក្សាទៅយើងសង្វេគចង់ថាបើមិនបានអប់រំបាននៅបឋមមគ្គបឋមមគ្គទី1ហ្នឹងមគ្គជាបឋមហ្នឹងគឺសោតាបត្តមគ្គហ្នឹងសេចក្តីទុកហ្នឹងក្នុងវត្តដាក់មើលព្រះអង្គព្រាបបើថាមានវិធីរួចផុតចាកទុកដោយការចាក់ដោយលំពេងអីហ្នឹងណាចេះរំលឹករឿយរឿយហ្នឹងណាព្រះពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់ដឹងសម្ដែងប្រាប់ដើម្បីឲ្យពុទ្ធបរិស័ទយើងបានសង្វេគហើយប្រព្រឹត្តទៅដោយសេចក្តីមិនប្រមាទមួយថ្ងៃ300លំពេងសេចក្តីទុកនឹងយើងគិតថាម៉េចអស់វាមិនមែនថាមួយលំពេងស្លាប់ទៅហើយ299លំពេងទៀតហ្នឹងយើងអត់ដឹងឈឺមែនទេហ្នឹងព្រះអង្គសម្ដែងប្រៀបសេចក្តីទុកបោកគ្នាហ្នឹងទៅវាក្រៃលែងណាហ្នឹងហើយគេចាក់មួយឆ្នាំហើយមួយឆ្នាំទៀតមួយឆ្នាំរាល់ថ្ងៃ365ថ្ងៃហ្នឹងឯងហើយឆ្នាំបាន4ឆ្នាំទៅថែមមួយថ្ងៃទៀតមួយថ្ងៃ300លំពេងហ្នឹងហើយរហូត100ឆ្នាំមើលបើមានវិធីរួចផុតចាកទុកដោយការចាក់ដោយលំពេងអញ្ចឹងអ្នកទាំងឡាយទៅឲ្យគេចាក់ទៅពីព្រោះសេចក្តីទុកក្នុងវត្តដាក់ហ្នឹងវាក្រៃលែងជាងហ្នឹងហ្នឹងហើយអង្គទ្រង់រំលឹកដាស់តឿនឲ្យយើងឃើញភ័យក្នុងវត្តដាក់ហ្នឹងព្រោះកាត់លោកយើងហ្នឹងវាមានសេចក្តីសុខតិចតួចហ្នឹងវាបាំងទុកហ្នឹងហើយសុខបាំងឲ្យយើងឃើញភ័យក្នុងវត្តទុកដូចថានឹកឃើញសេចក្តីទុកក្នុងនរកអីចឹងទៅឬថាមានភ្លើងនរកអីចឹងវាដូចខែរងាអាំងភ្លើងអីចឹងណាហ្នឹងវាអត់ឃើញដល់សេចក្តីទុកយើងគ្រាន់តែប្រៀបមើលថានៅក្នុងកំណើតជាមនុស្សយើងបដិសន្ធិដោយផលបុណ្យសុគតិភពតែដល់ទៅវាមានទុក្ខវេទនាក្នុងប្រវត្តិកាលមានអកុសលវិបាកទុក្ខវេទនាហ្នឹងលំបាកទ្រាំណាហ្នឹងហើយភិក្ខុអីដែលព្រះកថាលោកលើកក្នុងអដ្ឋថាសោនៈទន្តសោតអីហ្នឹងមើលលោកលំបាកទ្រាំលោកស្រែកលោកមានសិលបរិសុទ្ធ60ព្រះវស្សាមកហ្នឹងហើយអាហ្នឹងយើងគ្រាន់តែគិតមើលថាក្នុងសុគតិភពផងសេចក្តីទុកថ្នាក់ហ្នឹងទ្រាំមិនបានហ្នឹងហើយចុះតម្រាំទៅ នៅក្នុងទុក្គតិភពដែលជាគតិវិបត្តិហ្នឹងមិនមែនទុក្ខហ្នឹងស្រួលដោយខែរងាអាំងភ្លើងទេណាហ្នឹងហើយអាហ្នឹងចំពោះមនុស្សយើងស្ដាប់ឮសូរនរកអីទៅអត់មានខ្លាចសេចក្តីទុក្ខហ្នឹងគឺដោយសារវាមានសេចក្តីសុខក្នុងបច្ចុប្បន្នក្នុងកំណើតជាមនុស្សហ្នឹងវាបិទបាំងមិនឲ្យភ័យខ្លាចចំពោះសេចក្តីទុក្ខហ្នឹងហើយណាមួយខ្វះសមាទិដ្ឋិការដែលយល់ត្រូវទៅក្នុងកម្មណាវត្តតិលោកោកម្មណាវត្តតិបជាណាសត្វលោកដែលប្រព្រឹត្តទៅតាមកម្មហ្នឹងវាខ្វះនៅសមាទិដ្ឋិហ្នឹងអញ្ចឹងវាមិនច្បាស់ថាដំណើរជីវិតវាប្រព្រឹត្តទៅតាមកម្មហ្នឹងយ៉ាងម៉េចហ្នឹងហើយអញ្ចឹងទៅដឹងថាក្នុងបច្ចុប្បន្នហ្នឹងឯងត្រូវរកសេចក្តីសុខហើយអត់បានបែងចែកថាដីសុខអីដែលវាជាទោសដូចទឹកឃ្មុំលាយដោយឆ្នាំពឹសអីហ្នឹងអត់បានដឹងទេសេចក្តីសុខដែលប្រឆាចទោសហ្នឹងមានតែមិនជ្រះថ្លាព្រោះដីសុខដែលប្រឆាចទោសតើក្នុងមហាកុសលណាព្រឹត្តទៅក្នុងបញ្ញកិរិយាវត្ថុ10ទៅក្នុងការអប់រំចិត្តទៅទៀតទៅរហូតមគ្គសុខផលសុខលោកតរៈសុខអីហ្នឹងមិនដឹងដឹងថាសុខក្នុងការសែបសោយអារម្មណ៍អាសាទៈហ្នឹងឯងត្រេកអររីករាយក្នុងការសោយអារម្មណ៍ហ្នឹងយ៉ាងទៅក៏ស្វែងរកតែអារម្មណ៍ហ្នឹងទៅដោយប្រកម្មតែខ្លួនឯងអ្នកសោយហ្នឹងឯងប្រកម្មវេទនាហ្នឹងជាខ្លួនជួនកាលក៏មិនប្រកាន់វេទនាជាខ្លួនទេប្រកាន់រូបកាយជាខ្លួនចឹងទៅហ្នឹងហើយចឹងទៅត្រូវអស់ពេលវេលាដែលបានកើតមកជាមនុស្សហ្នឹងណាឱកាសពេលវេលាបានជួបនឹងពធទៀតប៉ុន្តែអត់បានប្រើប្រាស់ពេលវេលាហ្នឹងជាមួយនឹងពធចឹងទៅអត់មានការចម្រើនបញ្ញាត្រូវខាតពេលវេលាដែលត្រូវមកប្រកបជាមួយនឹងពធហ្នឹងវាមានតម្លៃអាចដូរយកលោកតរៈសុខបានណាមគ្គសុខផលសុខនិព្វានសុខចិត្តតាំងតាំងសុខាវហੰចិត្តតាំងគុតតាំងសុខាវហੰការគ្រប់គ្រងទូមានចិត្តនាំមកនៃក្តីសុខក្នុងចិត្តវៈហ្នឹងគឺសុខហ្នឹងគឺមគ្គសុខផលសុខលោកតរៈវិបាកនិងនិព្វានសុខហ្នឹងព្រះអធិដ្ឋានលោកប្រាប់ក្តីសុខហ្នឹងហ្នឹងហើយយើងបាននៅក្នុងកំណើតជាមនុស្សសុគតិភពនេះហើយបានជួបបត្រៃបិដកនេះដែលព្រះពុទ្ធអង្គយកបតីទុកដាក់ដើម្បីបានបត្រៃបិដកហ្នឹងស្ថិតនៅហ្នឹងព្រះអរហន្តហ្នឹងក៏ប្រឹងប្រែងក្រៃលែងណាស់ដោយសារពុទ្ធបរិស័ទយើងអ្នកមានបុណ្យដែលអាចបានបត្រៃណគមទៅហើយបានប្រយោជន៍អំពីបត្រៃបិដកហ្នឹងណាចូលក្នុងសំណាញ់ញាណរបស់ព្រះអង្គមហាករុណាសមាបត្តិញាណព្រះអង្គទ្រង់ជ្រាបពធហ្នឹងស្ថិតនៅរហូត5000ព្រះវស្សាហ្នឹងព្រះអង្គអធិដ្ឋានព្រះបរមធាតុឲ្យស្ថិតនៅបានប៉ុណ្ណឹងដើម្បីពុទ្ធបរិស័ទហ្នឹងបានជាអារម្មណ៍ពុទ្ធានុសតិចឹងទៅស្ងប់ចិត្តបានជាឧបការៈដល់បញ្ញាភ្លឺស្វាងហ្នឹងហើយព្រះអង្គជាព្រះសម្មាសម្ពុទ្ធហ្នឹងយើងមានទៅជ្រួតជ្រាបអីដឹងបញ្ញាណរបស់ព្រះអង្គអីបានច្រើនអីទៅប៉ុណ្ណាតិចតួចអីមុំដែលយើងជ្រះថ្លាហ្នឹងទៅតាមកម្រិតនៃបញ្ញាព្រះអរិយបុគ្គលទៅលោកជ្រួតជ្រាបច្រើនទៅសុខសួនទៅហ្នឹងឯងប៉ុន្តែយើងជឿជាក់ត្រង់ថាព្រះអង្គយកបតីទុកដាក់ក្រៃលែងព្រោះព្រះពុទ្ធអង្គគ្រប់ព្រះអង្គតែងគោរពពធណាចឹងទៅគឺធ្វើយ៉ាងម៉េចដើម្បីបានពធហ្នឹងស្ថិតនៅមកដល់សប្តាហ៍ថ្ងៃហ្នឹង តាមរយៈព្រះសង្ឃហ្នឹងដែលថែរក្សាមកហ្នឹង គឺដោយការយកមហាបតីទុកដាក់នៃព្រះរាមាពភាហ្នឹង ញ៉ាំងសេចក្តីជ្រះថ្លានៃពុទ្ធបរិស័ទ ដើម្បីទំនុកបំរុងបច្ច័យ4ដល់ព្រះសង្ឃអីហ្នឹង គឺព្រះពុទ្ធអង្គទ្រង់បំពេញពុទ្ធកិច្ចរៀបចំមកណា ដូចគង់នៅសាវត្ថី25ព្រះវស្សាអីហ្នឹង គឺដើម្បីអនុគ្រោះមកដល់យើងនេះណា ហ្នឹងហើយ 25ព្រះវស្សាច្រើនជាងពាក់កណ្ដាល45ហ្នឹងហើយ ហើយចែកជា2ទៅ25ហ្នឹងច្រើនជាងពាក់កណ្ដាលដល់50ហ្នឹងហើយ ដើម្បីពុទ្ធបរិស័ទហ្នឹងជ្រះថ្លាក្នុងការទំនុកបំរុងព្រះភិក្ខុសង្ឃហ្នឹង ព្រះអង្គប្រកាសគុណនៃមហាបរិច្ចាណា ក្នុងអដ្ឋថាឧទ្ធានសោតសតនិបាតហ្នឹង អនុគ្រោះដល់តកូលទាំងពីរ ឯកតិកៈខាងទាយុទេកាហ្នឹងហើយ ដើម្បីប្រកាសគុណនៃមហាបរិច្ចាហ្នឹងហើយ ឲ្យពុទ្ធបរិស័ទហ្នឹងនឹករលឹកថា ព្រះពុទ្ធអង្គយកបតិទុកដាក់ដើម្បីទំនុកបំរុងបច្ច័យ4ដល់ព្រះសង្ឃហ្នឹង ព្រោះតើមានបច្ច័យ4បានព្រះសង្ឃគង់នៅបានហ្នឹងហើយ ហើយក៏ព្រះអង្គទូមានភិក្ខុសង្ឃណានៃទៅ ដើម្បីឲ្យស័ក្តិសមនឹងជាអ្នកទទួលបច្ច័យ4ហ្នឹង អនុគ្រោះដល់អ្នកទទួលបច្ច័យ4ហ្នឹង ហើយព្រះសុភូតិអីហ្នឹង គុណចាស់មើលជាព្រះអរហន្តហើយហ្នឹងណា នៅមានបហប្រតិអនុគ្រោះឲ្យអ្នកធ្វើទានហ្នឹងបានបុណ្យច្រើន បហប្រតិហ្នឹងចូលមេត្តាឈានមុននឹងទទួលបណ្ឌបាតអីជាដើមហ្នឹង ជាប់ឯកតកៈខាងតេខណយានាងយតិទាំងសុភូតិណោះ បុណ្យសំខាន់ណាស់សម្រាប់សត្វលោកដែលនៅក្នុងវត្តដាក់ ត្រូវការបុណ្យហ្នឹងជួយត្រួតត្រងវិបាកបរិសន្ធិ កុំឲ្យធ្លាក់ចុះទៅកម្មទីទុកទីទាបអបាយភូមិហ្នឹង ហើយជាឧបនិស្ស័យបាននៅក្នុងសុគតិភព ហើយប្រើប្រាស់ផលរបស់បុណ្យនឹងឯងឲ្យសម្រេចលោកតរធัวទៅបាន មានឧបនិស្ស័យជាមួយពុទ្ធធម៌ព្រះសង្ឃហ្នឹងណា បត្រៃសរណគមហ្នឹងជាបាតនៃលោកតរធัวហ្នឹង ព្រះអរហន្តហ្នឹងមានបំណងដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងបានបុណ្យច្រើនណា ព្រះពុទ្ធអង្គទ្រង់ទទួលបណ្ឌបាតសូម្បីសៅម៉ងអំពីអ្នកបំរើគេអីចឹងទៅ បណ្ណាទាស័យនៅរាជគ្រឹះហ៎ នៅបុកកអីពេលយប់ក្នុងបឋមយាមនឹងទៅ រួចទៅក៏ម៉ោង9 10អី ឃើញភ្លើងប្រងព្រា ព្រះតិពៈមេលបុត្រហ្នឹងអង្គនាំផ្លូវភិក្ខុសង្ឃទៅកម្មសីតវ័នខ្លះ វេលវ័នខ្លះ បាសានកចេតីអីខ្លះ អង្គនេះត្រូវទៅសម្រាកទីនេះ អង្គនោះត្រូវសម្រាកទីនោះអីចឹងទៅ លោកបែងចែកខ្លួនលោកទៀត បញ្ចេញភ្លើងតាមកញ្ចក់ហ្នឹងទៀតហ្នឹងហើយ ហ្នឹងរឿងរ៉ាវហ្នឹងណា ហ្នឹងបុកបានកតក់ប្រឡាក់អំបិលប្រៃឡមអាំងទៅដាក់ខ្នក់ទៅពុត ព្រឹកឡើងទៅបានជួបព្រះអង្គយាងចុះពីភ្នំកិច្ចកោតហ្នឹងមកហ្នឹងជាដើមចឹងណា គ្រាន់តែរំលឹកព្រះអង្គប្រុសនាងបណ្ណាទាស័យហ្នឹងបានសោតាបត្តផលហ្នឹង ហើយព្រះអង្គទទួលដោយមហាប្រតិអនុគ្រោះ ព្រះអង្គទទួលចៃវរសៅម៉ងអីពីព្រាមអីហ្នឹងដោយមហាប្រតិអនុគ្រោះ អនុគ្រោះហ្នឹងគឺអនុគ្រោះឲ្យអ្នកដែលបានថ្វាយទានហ្នឹងណា ហ្នឹងហើយ។ សម្រាប់នៅបុណ្យកុសលហ្នឹងណា បានឧបនិស្ស័យថាសบายចិត្តជ្រះថ្លានឹងព្រះពុទ្ធអង្គចឹងទៅ នៃព្រាមណាក់ហាសាលអីដែលកូនបោះបង់ចោលអីចឹងណា ដល់ទៅពេលកូននឹងត្រូវពួកព្រាមគម្រាមកំហែងណា បើមិនចិញ្ចឹមបៃតានឹងឲ្យបានល្អទេ ត្រូវមានទោសអីចឹងទៅ អត់ទោសឲ្យម្ដង លើក្រោយអត់បានទេ ចឹងទៅក៏យកចិត្តទុកដាក់មើលថែឪពុកហ្នឹង ហើយក៏ការកូនទៅចៅរបស់ព្រាមហ្នឹង ចឹងគឺមេត្តាបិតាហ្នឹងក៏សម្រេចលើព្រាមហ្នឹងថាត្រូវអញ្ជើញ ឬក៏ត្រូវនិមន្តអីបដិគិអាកាសអីដើម្បីជាពិធីមង្គលហ្នឹងហើយ កូនចៅហ្នឹងមិនទាន់បានជ្រះថ្លារាប់អានពីខុសសង្ឃព្រះដែលមានពភាអីទេហ្នឹងហើយ ប៉ុន្តែថាបានបកុលភិរៈហ្នឹងឲ្យឪពុក ឪពុកហ្នឹងមានអីទៅរកព្រះដែលមានពភាហ្នឹងហើយ ពីខុសសង្ឃនិមន្តមកយាងមកក្នុងពិធីមង្គលហ្នឹង ហើយក៏បានប្រទានធัวតែសំដែងក្នុងពជាដកអីទៅ មានតបោសកៈជាដកដែលព្រះអង្គធ្លាប់កើតជាតម្រៃចិញ្ចឹមម្ដាយហ្នឹងហើយ មេតម្រៃហ្នឹងក៏ងឹតភ្នែក ព្រះអង្គក៏សំដែងពជាដកហ្នឹង ហើយក៏ប្រកាសសច្ចធម៌ទៅ ទាំងកូនបង្កើត ទាំងកូនប្រសា ទាំងព្រាមហ្នឹងឯង កូនប្រុសបង្កើត4នាក់ កូនប្រសាស្រីផង ព្រាមផង9នាក់ហ្នឹង សម្រាប់សោតាបត្តផលទៅជាដើមអញ្ចឹងណា អ្នករតីផ្សេងផ្សេងទៀតអីហ្នឹងបានរួមស្ដាប់ពធព្រះអង្គក្នុងពិធីមង្គលការចៅរបស់ព្រាមហ្នឹង ព្រះអង្គទ្រង់អនុគ្រោះទាំងឲ្យព្រាមនឹងបានបុណ្យកុសល ទាំងមានឧបនិស្ស័យជាមួយនឹងព្រះអង្គហ្នឹង ហ្នឹងគឺសេចក្តីសំខាន់នៅក្នុងជីវិតយើង ត្រង់ការដែលយើងមានឧបនិស្ស័យជាមួយនឹងបរតនត្រ័យ ហើយមានសទ្ធាហ្នឹងអប់រំចិត្តហ្នឹងឲ្យទន់ទទួលយកពធពេញបុណ្យកុសលគ្រប់យ៉ាងហ្នឹងឯង ហើយយើងត្រូវប្រើប្រាស់បុណ្យនឹងឯងឆ្លងកាត់ភពជាតិកំណើត ត្រូវពឹងបុណ្យហ្នឹង បុណ្យហ្នឹងជាកម្មបច្ច័យឲ្យមានវិបាកជាសុខក្នុងសុគតិភព ហើយជាឧបនិស្សយបច្ច័យនៃលោកតរធម៌គ្រប់បុណ្យទាំងអស់។ ព្រះពុទ្ធអង្គសម្ដែងថា ទានទាំងឡាយគួរឲ្យ បុណ្យទាំងឡាយគួរធ្វើ មានឧបការៈក្នុងសុគតិភពទេវលោកផង ត្រឡប់មកកើតជាមនុស្សផង ចូលកម្មពភ្នោះបុស្សជាបព្វជិត ក៏សម្បូរទៅដោយលៀបសការៈបច្ច័យ4នឹងផងហ្នឹងឯង ដោយទានដែលបានឲ្យហើយ បុណ្យដែលបានធ្វើហើយហ្នឹង ហ្នឹងឯង ហ្នឹងឯង សម្បូរលៀបចឹងទៅ ដូចជាព្រះនាងធម្មទិនីអីចឹង ក៏ទំនុកបំរុងដល់សំណាក់ភិក្ខុនីហ្នឹង ភិក្ខុនីសាមណេរីអីហ្នឹង ក៏តេតួងទៅនឹងអាហារជាទីសប្បាយហ្នឹង ជាឧបការៈ ជាបកតោបនិស្សយបច្ច័យ បានអប់រំចិត្តឆ្ងប់ ហើយបានចម្រើនតបដ្ឋានវិបស្សនាហ្នឹងទៅ បានសម្រេចលោកតរធម៌ដោយអាស្រ័យអាហារជាទីសប្បាយ ដោយមេត្តកៈមេត្តានៅមេត្តកៈក្រៀមអីចឹង ចារណាទៅឃើញនៅម្ចាស់ហ្នឹងប្រទានប្រកម្មដ្ឋានអាការៈ32ហ្នឹងហើយ បានសម្រាប់អនាគានិផល ហើយបានអភិញ្ញាទៀត តែដល់ទៅពិចារណាមើលលោកម្ចាស់ទៅនៅជាបឋិជនហ្នឹង អត់ឃើញមានមគ្គផលអីទេ អាវាសក៏ជាទីសបាយ ទីកោចរក៏ជាទីសបាយ។ បុគ្គលក៏ជាទីសបាយកថាវត្ថុក៏ជាទីសបាយមើលទៅខ្វះអាហារជាទីសបាយហ្នឹងហើយអញ្ចឹងទៅក៏ចាត់ចែងទំនុកបំរុងអង្គអីឆាន់អីបានអង្គអីឆាន់អីបានហ្នឹងហ្នឹងឲ្យពុទ្ធបរិស័ទយើងកុំឲ្យមើលស្រាលទានដែលបានទំនុកបំរុងហ្នឹងរឿងបានអាហារជាទីសបាយហ្នឹងវិខទាំងអស់ហ្នឹងសម្រាប់ព្រះរហ័តទៅណាបានតែកលព្រះតមានពភាទៅក្រោយមកបានភិក្ខុមួយអង្គលោកចង់ដឹងចិត្តហ្នឹងបានមកពិសោធន៍មើលទៅដល់ទៅពេលដឹងថាមេតិកៈមេត្តាហ្នឹងដឹងចិត្តនេនអញ្ចឹងទៅដូចថាមានការអៀនខ្មាស់ដួនលោកនៅបឋិជនអញ្ចឹងទៅក្រែងលោកគិតអីអញ្ចឹងទៅជាអកុសលគិតណាមានចិត្តស្រឡាញ់ដោយរាគៈអីចំពោះមេតិកៈមេត្តាអីអញ្ចឹងផងទៅក៏អាចដែរព្រោះធ្លាប់ជាភិរិយាស្វាមីមកហ្នឹងហើយអញ្ចឹងទៅលោកនៅអត់បានអាននិមន្តទៅក៏ព្រះរាមាភិភាអញ្ចឹងព្រះអង្គចាប់ចំណុចខ្សោយកិលេសបានអញ្ចឹងព្រះអង្គឲ្យនិមន្តត្រឡប់ទៅវិញទៅគង់កន្លែងហ្នឹងទៅខ្ញុំព្រះអង្គអត់ហ៊ានហ្នឹងឯងអៀនខ្មាស់ចិត្តវានៅមានអកុសលណាហ្នឹងឯងឲ្យមេតិកៈមេត្តាហ្នឹងដឹងចិត្តលោកគិតអីគិតឲ្យមេតិកៈមេត្តាហ្នឹងចាត់ចែងយ៉ាងម៉េចអីហ្នឹងឲ្យអ្នកបម្រើនាំយកភេសជ្ជៈអីមកបោសសម្អាតទីសេនាសនៈអីហ្នឹងទៅគឺថាមេតិកៈមេត្តាដឹងប្រតិលោកធ្វើតាមនឹងទាំងអស់ចឹងទៅលោកតាំងខ្មាស់ឡើងបានព្រះរាមានុភាព្រះអង្គរំលឹកដាស់តឿនថាមកហើយគិតតែពីខាងចិត្តជាកុសលទៅអប់រំចិត្តទៅនឹងបានព្រមទទួលមកហ្នឹងឯងក៏បានសម្រេចព្រះរហ័តទៅហ្នឹងឯងអត់ហ៊ាននឹកគិតបាបអកុសលអីទេមានហៅអោតបៈកន្លែងហ្នឹងឯងមានអោតបៈហើយក៏នឹករលឹកជាតិបានទៅធ្លាប់ជាភិរិយាស្វាមីអីជាមួយមេតិកៈមេត្តាអីហ្នឹងរឿងរ៉ាវហ្នឹងគ្រាន់តែចង់លើកពីរឿងអាហារជាទីសបាយនៅក្នុងអត្ថកថាមហាបរិនិព្វានសូត្រជាធម្មានុធម្មបរិបត្តិបាសកបាសិកាមានតៃណគមមានសិលកុសលកម្មវត្តទៅទំនុកបំរុងមេត្តាបិតាមាលាបូជាគុណធៈបូជាទំនុកបំរុងដល់ព្រះសង្ឃដែលប្រព្រឹត្តធម៌ហ្នឹងឯងគឺធម្មានុធម្មបរិបត្តិរបស់បាសកបាសិកាក្នុងមហាបរិនិព្វានសូត្រកន្លែងដែលព្រះអង្គសម្ដែងពីធម្មានុធម្មបរិបត្តិប្រពទេវតាបូជាគ្រឿងការៈផ្កាអីគ្រឿងក្រអូបអីហ្នឹងពេលដែលព្រះអង្គចិត្តបរិនិព្វានណាក្នុងថ្ងៃព្រះអង្គបរិនិព្វានហ្នឹងព្រះអង្គក៏ប្រពពីធម្មានុធម្មបរិបត្តិដើម្បីការតាំងនៅនៃព្រះសាសនាហ្នឹងគឺសំខាន់ភិក្ខុហ្នឹងមានសិលសមាធិបញ្ញាហ្នឹងឯងជាធម្មានុធម្មបរិបត្តិហ្នឹងបានព្រះសាសនាហ្នឹងតាំងនៅហ្នឹងឯងប៉ុន្តែព្រះតាលោកលើកពីរឿងបាសកបាសិកាហ្នឹងធម្មានុធម្មបរិបត្តិហ្នឹងមានថែមទានហ្នឹងឯងក្នុងហ្នឹងប្រណិបត្តិមេត្តាបិតាខ្លួនឯងហ្នឹងអីបូជាអីការកម្រងគ្រឿងក្រអូបអីចឹងទៅដូចយើងថែរក្សាអារាមដ្ឋានអីទៅមានដើមឈើមានសួនផ្កាអីចឹងទៅភិក្ខុសង្ឃលោកគង់នៅកម្មដ្ឋានទៅចង្ក្រមទៅអានបៃដកអីចឹងទៅវាបានបកតោបនិស្សយបច្ច័យឲ្យស្ងប់រងាប់ចិត្តហ្នឹងណាមានពពោធិព្រឹកទៅមានបច្ច័យដីទៅទាំងអស់ហ្នឹងបាសកបាសិកាបានបំពេញធ្វើហ្នឹងជាធម្មានុធម្មបរិបត្តិហ្នឹងក៏អាចធ្វើទៅបានជាបាសកបាសិកាណាមានមុខរបររទទួលទានអីចឹងទៅកសិកម្មពាណិជ្ជកម្មអីទៅបានទ្រព្យសម្បត្តិប្រកបដោយធម៌ មកហ្នឹងនុកម្រងទៅរួចទៅក៏ចាគានុសតិទៅនឹករលឹកដល់ទានដែលបានធ្វើហើយទៅក៏មានចិត្តឆ្ងប់ទៅទានហ្នឹងដែលឈ្មោះថាជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តណាពុទ្ធអង្គដែងក្នុងបៃតលេខ47ឆ្លើយបញ្ហាព្រះធម្មសេនាបតីដែលទូលសួរព្រះអង្គពីទានដែលមានផលច្រើនមានអានិសង្សច្រើនណាហើយក្នុងបៃតលេខ48សប្បរិស័ទានទានទី8ហ្នឹងគឺជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តប្រដាប់ចិត្តអលង្ការរបស់ចិត្តហ្នឹងគឺឲ្យចម្រើនបានសមថវិបស្សនាហ្នឹងហើយទោះជាថាចាគានុសតិហ្នឹងមិនអាចសម្រេចដល់ឈានអីបានទេប៉ុន្តែជាឧបការៈដល់មេត្តាឈានអញ្ចឹងទៅឬឈានដតីតីដែលដល់អបណាណាណាប៉ុន្តែការនឹករលឹកដល់ទានហ្នឹងគឺធ្វើឲ្យមានបៃតិបាមកជាបានធ្វើទានរួចហើយដូចពុទ្ធបរិស័ទយើងធ្លាប់ដឹងខ្លួនយើងហើយណាធ្វើទានរួចចឹងទៅងាកឡើងក៏ជួបជុំកូនចៅអីទៅក៏និយាយរឿងណាពីព្រឹកពីថ្ងៃអីហ្នឹងបានថ្វាយទានបានអីទៅពុទ្ធបរិស័ទភ្ញៀវអីទូទានអ៊ូអយនិយាយទៅសบายចិត្តហ្នឹងហើយបៃតិបាទមកជាកើតឡើងជាឧបការៈដល់ប្រកម្មដ្ឋានដតីដតីហ្នឹងហើយអាចសម្រាប់បឋមឈានអីចឹងទៅហើយវិបស្សនាសោតាបត្តមៈទៅទៀតទៅជាព្រះសោតាបានហ្នឹងហើយទៅកាន់ព្រហ្មលោកមិនត្រឡប់មកកើតក្នុងកាមភពវិញហ្នឹងហើយព្រះអរិយបុគ្គលទាំងអស់ហ្នឹងឲ្យតែចូលទៅកាន់រូបព្រហ្មអរូបព្រហ្មហ្នឹងហើយនៅក្នុងអដ្ឋថាទិដ្ឋិកថាក្នុងបដិសម្ពិទាមៈបេដកលេខ70ទិដ្ឋិកថាហ្នឹងគឺយើងរៀនរួចហើយគ្រាន់តែរំលឹកហ្នឹងដតីអំពីសត្តខតងបរមោហ្នឹងហើយសត្តខតងបរមោនឹងព្រះសោតាបានរាប់3ពួកទៅតាំងពីសត្តខតងបរមោកោលង្កោឡោឯកពីជី3ពួកអីណាហើយនឹងព្រះសក្តិគាមិបុគ្គលថែមមួយពួកទៀតទៅ4ហើយនឹងព្រះអរហន្តដែលបរិនិព្វាននៅក្នុងកាមភពហ្នឹង5ពួកហើយបានចែកព្រះអនាគាមីហ្នឹងហើយ5ពួកដោយឡែកហ្នឹងយើងក៏សិក្សាដែរក្នុងបុគ្គលបញ្ញត្តិហ្នឹងហើយសត្តខតងបរមោហ្នឹងគឺអំពីអត្តភាពនៅក្នុងកាមសុគតិភពមនុស្សនិងទេវតាហ្នឹងហើយសំបីដោយបាសិកាវិសាខាលោកសិទ្ធិអនាថបិណ្ឌិតប្រអិនអីហ្នឹងក្នុងគម្ពីរបុគ្គលបញ្ញត្តិនោះសត្តខតងបរមោហ្នឹងក៏លើកឲ្យឃើញថាអ្នកទាំងអស់ហ្នឹងដោយឡែកផ្សេងពីសត្តខតងបរមោនេះដែរហ្នឹងហើយពោវិលពលនៅតែក្នុងទេវលោកហើយក៏សម្រាប់អនាគាមិផលជាតិចុងក្រោយហ្នឹងចូលទៅកាន់អកនិតកព្រហ្មអាហ្នឹងគឺដតីពីសត្តខតងបរមោហ្នឹងចឹងប៉ុន្តែហ្នឹងហើយហ្នឹងគឺក្នុងអត្តកថាទិដ្ឋិកថាសម្ដែងពីព្រះអរិយបុគ្គលទាំងអស់ហ្នឹងព្រះសោតាបានជាដើមហ្នឹងដែលនៅក្នុងរូបព្រហ្មអរូបព្រហ្មហ្នឹងគឺអត់ត្រឡប់មកក្នុងកាមសុគតិភពហ្នឹងដោយអំណាចបដិសន្ធិទេហ្នឹងហើយជាព្រហ្មយាងមកអីបានទេវៈព្រហ្មអីយាងមកព្រះឧបជារបស់កោកាលិកៈវិខុហ្នឹងហើយតតុព្រហ្មដែលដើម្បីក្រឹកក្រែងទៅដែលកោកាលិកៈវិខុហ្នឹងបន្ទុះចំពោះព្រះអគ្គសាវកណាហើយក៏កើតពួងបែកអីនៅសាវត្ថីនៅវត្តចេតពុនហ្នឹងរហូតដល់ព្រះឧបជាហើយសទ្ធាវៈព្រហ្មហ្នឹងយាងមករំលឹកដាស់តឿនដីឲ្យព្រះឧបជាទិដ្ឋិរឹងរូសហ្នឹងហើយស្លាប់ធ្លាក់នរកអីក៏ធ្លាក់នរកហ្នឹងហើយឲ្យចោះញោមឲ្យចាញ់ ក្នុងរឿងហ្នឹងអត់ព្រះពុទ្ធអង្គហាម5កុំឲ្យចោតប្រកាន់ព្រះអគ្គសាវកថាទ្រុសសិលហ្នឹងហ្នឹងឯងលោកមានកល្យាណសិលកល្យាណធម៌អីហ្នឹងអត់ព្រមស្ដាប់ព្រះរាមាវិភាហ្នឹងហើយខឹងហ្នឹងរឿងអីគុណចាយលៀបសការៈដើមដំបូងហ្នឹងរឿងលៀបសការៈហ្នឹងឯងហើយព្រះអគ្គសាវកលោកគង់ចាំព្រះវស្សានៅក្នុងវត្តហ្នឹងចឹងទៅក៏មិនឲ្យកោកាលិកភិក្ខុហ្នឹងប្រកបប្រកាសអីទៅថាព្រះអគ្គសាវកអីទេដល់ទៅពេលចេញព្រះវស្សាហ្នឹងដឹងថាព្រះអគ្គសាវកហ្នឹងត្រូវនិមន្តចេញទៅចឹងទៅក៏ប្រាប់អ្នកស្រុកអ្នកភូមិដើម្បីបានយកអីមកប្រគេនហ្នឹងណាអញ្ចឹងទៅព្រះអគ្គសាវកព្រះធម្មសេនាបតីហ្នឹងឲ្យអ្នកស្រុកហ្នឹងយកទៅវិញហ្នឹងហើយព្រោះមិនគួរដល់ការបរិភោគប្រើប្រាស់ហើយក៏មិនគួរដល់ភិក្ខុដទៃអញ្ចឹងណាព្រោះទាក់ទងនឹងរឿងកោកាលិកភិក្ខុហ្នឹងឯងចឹងដូចថាលោកគិតថាលៀបសការៈទាំងអស់ហ្នឹងព្រះអគ្គសាវកលោកមិនយកទៅទេលោកតែប្រាប់ថាឲ្យទុកដាក់នៅនឹងវត្តហ្នឹងហើយអញ្ចឹងបំណងរបស់លោកអញ្ចឹងវាខកចិត្តកន្លែងហ្នឹងឯងចឹងគុំទុកហើយក្រោយមកនោះបន្ថែមរឿងខ្លាំងត្រង់ដែលព្រះអគ្គសាវកហ្នឹងបាននិមន្តទទួលចង្ហាន់អីនៅស្រុកភូមិហ្នឹងឯងហ្នឹងឯងលើក្រោយហ្នឹងអ្នកស្រុកអ្នកភូមិអីក៏ក្រឹកក្រែងអ៊ូអអីទៅហ្នឹងទៅវាកើតអាការចំណែនខ្លាំងយ៉ាងទៅក៏ចោតប្រកាន់ការទ្រុសសិលរបស់ព្រះអគ្គសាវកហ្នឹងរឿងលៀបសការៈហ្នឹងឯងវាបង្កទៅជារឿងធំដុំហើយទិដ្ឋិមាននេះណាមិនព្រមស្ដាប់ព្រះអង្គហើយសទ្ធាវៈព្រំហ្នឹងមករំលឹកដាស់តឿនតទៅវិញថាឮថាលោកហ្នឹងជាព្រះអនាគាមីទៅកើតសទ្ធាវៈព្រំហើយមកញ៉ៃញ៉ៃអីជាមួយរឿងរបស់មនុស្សស្ដីឲ្យលោកយ៉ាងហ្នឹងហើយហើយព្រះឧបជាហ្នឹងគ្រាន់តែថាបំពេញកិច្ចណាព្រោះកោកាលិកវិខុហ្នឹងជាសទ្ធិវិហារិកណាជាកូនសិស្សហ្នឹងហើយដល់ទៅដីឲ្យលោកទៅក៏លោកមានទៅតុបតោមណោះអីគ្រាន់តែបំពេញកិច្ចមកដោយប្រហាប់តីអនុគ្រោះករណាហ្នឹងចឹងទៅលោកមិនស្ដាប់ទេក៏តាមយថាកម្មហ្នឹងចឹងទៅលោកត្រឡប់ទៅវិញហ្នឹងថាលោកបុណ្យមកព្រំអីច្រើនណាយើងជ្រាបហើយដោយតាំងពីបឋមចក្រកបវត្តនសោតអីណាព្រំហើយក្នុងប្រសោតអីផ្សេងទៀតហ្នឹងទេវតាអិនប្រព្រំមើលចក្រវាលហ្នឹងស្ដាប់ព្រះធម៌ទេវតាក្នុងចក្រវាលដទៃអាចសម្រេចអ្នកផលបានអត់តែមនុស្សទេនោះក្នុងចក្រវាលដទៃអត់អាចសម្រេចអ្នកផលទេសូម្បីតែក្នុងចក្រវាលហ្នឹងតែទ្វីបដទៃក៏អត់អាចសម្រេចអ្នកផលបានដែរបានតែក្នុងចម្ពោះទ្វីបទេប៉ុណ្ណាហ្នឹងហើយមនុស្សក្នុងចក្រវាលដទៃអត់បានសម្រេចអ្នកផលហ្នឹងតែព្រះអង្គយាងទៅសម្ដែងពធណានៅក្នុងអត្ថកថាមហាសីហនេតសោតព្រះអង្គធ្លាប់យាងទៅចក្រវាលដទៃជួបមនុស្សសម្ដែងពធឲ្យមនុស្សក្នុងចក្រវាលដទៃមិនបានសម្រេចអ្នកផលប៉ុន្តែព្រះថាលោកប្រាប់ថាជាវាសនាជាឧបនិស្ស័យហ្នឹងហើយអញ្ចឹងហើយបើដោយនៅក្នុងប្រសូតអីផ្សេងមហាសម័យអីនោះទេវតាក្នុងចក្រវាលដទៃម៉ឺនចក្រវាលមកសម្រេចអ្នកផលហ្នឹងហើយទេវតាសម្រេចបានតែមនុស្សអត់អាចសម្រេចបានហ្នឹងឃើញនៅក្នុងអត្ថកថាមហាសីយនេតសោតហ្នឹងហើយ ហើយនៅក្នុងចក្រវាលហ្នឹងក្នុងទ្វីបដតីមិនអាចសម្រេចបានហ្នឹងមកពីខ្វះឆន្ទិកានៅក្នុងអត្ថថាបបលបញ្ញត្តិត្រង់ភពាគមនៈបុគ្គលភពាគមโนអភពាគមโนហ្នឹងព្រះថាឡើយហ្នឹងបញ្យល់ប្រាប់អំពីឆន្ទិកាហ្នឹងបានតែមនុស្សនៅក្នុងចម្ពោះទ្វីបហ្នឹងដែលជាអង្គមួយដែលឲ្យសម្រេចលោកតរធម៌ទៅបានហ្នឹងហើយបើនៅក្នុងអង្គត្រកាយនវកនិបាតពុធัว9ហ្នឹងអង្គឯងធัว3មនុស្សនៅឧត្តររទ្វីប3នៅឋានតាវតឹងហើយ3នៅចម្ពោះទ្វីបនេះក្នុងមនុស្សក្នុងចម្ពោះទ្វីបហ្នឹងមានភាពអង្គអាចក្លាហានណាហ្នឹងហើយដោយឆន្ទៈហ្នឹងហើយមានស្មារតីដោយសារមានសុខខ្លះទុក្ខខ្លះដែលនាំឲ្យមានស្មារតីហ្នឹងរឿងដែលមានសុខខ្លះទុក្ខខ្លះក្នុងជីវិតរបស់យើងហ្នឹងយើងមានយោនិសោមនសិការៈហ្នឹងនាំឲ្យចម្រើនស្មារតីហើយនឹងមានព្រះមច្ចរិយធម៌សម្រាប់មនុស្សនៅចម្ពោះទ្វីបហ្នឹងណាហ្នឹងឯងសម្រាប់អរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងគេថាទាំងព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធត្រាស់ដឹងនៅតែក្នុងចម្ពោះទ្វីបហ្នឹងទេហ្នឹងឯងហ្នឹងបានយកព្រះមច្ចរិយធម៌ហ្នឹងជាទីតាំងនៅនឹងចម្ពោះទ្វីបហ្នឹងតែព្រះពុទ្ធអង្គក៏ត្រាស់ដឹងព្រះវិជ័យកពុទ្ធអីហ្នឹងស្ដេចចក្រពត្តិអីហ្នឹងហ្នឹងហើយអញ្ចឹងបានមនុស្សក្នុងទ្វីបដតីតាមប្របាទមុនធាតុមកណាមកចង់មកមើលនៅចំពោះទ្វីបអីហ្នឹងហ្នឹងហើយមនុស្សក្នុងទ្វីបដតីមកហើយដល់ពេលបាទមុនធាតុហ្នឹងសោកទីវង្គតទៅចឹងទៅក៏អត់មាននរណានាំទៅវិញចឹងទៅក៏បានបរិនិយកៈនឹងឯងចាត់ចែងរៀបចំទៅឲ្យនៅទីនេះទីនោះអីចឹងទៅហ្នឹងឯងមានឈ្មោះកន្លែងអ្នកទាំងអស់ហ្នឹងដែនកុរុអីចឹងណាហ្នឹងឯងហ្នឹងមាននៅក្នុងអត្ថថាមហាបទានសោតខាងដើម3ដកលេខ16ហ្នឹងឯងមហាបទានសោតទី2បានមហានិទានសោតបានទី3មហាបរិនិព្វានសោតហ្នឹងអត់មានស្ដេចចាក់នាំទៅវិញក៏នៅនឹងអំពូទ្វីបហ្នឹងចឹងទៅហ្នឹងគឺដោយសារមនុស្សទាំងអស់ហ្នឹងដូចថាចង់មកមើលចំពោះទ្វីបណាព្រោះចំពោះទ្វីបមានព្រះពុទ្ធអង្គត្រាស់ដឹងមានព្រះវិជ័យកពុទ្ធមានស្ដេចចក្រពត្តិអីហ្នឹងហ្នឹងហើយហ្នឹងគឺចំពោះទ្វីបហ្នឹងសំខាន់ណាស់ដែលយើងកើតមកដូចក្នុងអត្ថថាគម្ពីរពុទ្ធវង្ស3ដកលេខ77ហ្នឹងម្ដែងចក្រវាលហ្នឹងជាមង្គលចក្រវាលដែលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងអនន្តានិចក្រវាលានេះហ្នឹងអត់មានក្នុងបីដកដែលសម្ដែងប្រាប់ថាមានព្រះពុទ្ធអង្គត្រាស់ដឹងនៅក្នុងចក្រវាលដទៃទេហ្នឹងឯងវាមានតែក្នុងចក្រវាលហ្នឹងដែលហៅថាមង្គលចក្រវាលហើយបានតែក្នុងចម្ពោះទ្វីបហ្នឹងទៀតហ្នឹងឯងចឹងលើកមកដើម្បីឲ្យពុទ្ធបរិស័ទយើងថាឃើញតម្លៃនៃពេលវេលាដែលយើងបាននៅរស់នេះកើតមកជាមនុស្សបានជួបនឹងពុទ្ធសាសនាហ្នឹងឯងជាខណៈជាសម័យអស្ចារ្យហ្នឹងឯងហើយយើងអាចឆ្លាប់បានកាលពីមិនទាន់មានសិលតែមិនទាន់ដឹងបត្រៃណាគុំអីណាណីហ្នឹងឯងមិនទាន់បានជ្រួតជ្រាបអត្ថសេចក្តីអីក្នុងបត្រៃបីដកអីទៅណាណីទេហ្នឹងឯងហើយអាចឆ្លាប់បានណាកាលហ្នឹងណាប៉ុន្តែអរគុណបុណ្យឧបត្ថម្ភទំនុកបំរុងឲ្យចិត្តតែរស់បានហ្នឹងឯងយើងឲ្យកម្លាំងចិត្តខ្លួនយើងថាប៉ុណ្ណឹងពូកែហើយណាហ្នឹងណាហ្នឹងឯងគ្រាន់តែថាយើងមានស្មារតីកុំឲ្យថាបាននៅរស់ហើយចិត្តតែដូចថាយើងចិត្តតែគិត ត្រូវការយ៉ាងនេះត្រូវការយ៉ាងនោះអីទៅឲ្យកើតទុក្ខណាព្រោះអត់បានដោយបំណងប្រាថ្នាហ្នឹងយើងគិតថាបើយើងត្រូវស្លាប់ហ៎ស្លាប់បាត់ទៅហើយមកមានអីមកបានអីអរគុណបុណ្យខ្លួនយើងផងអរគុណបុព្វការីដែលទំនុកបំរុងអាហារសម្រាប់រស់បច្ច័យ4អីទាំងអស់ហ្នឹងព្រោះយើងបានជីវិតនៅរស់ទៅយើងប្រើប្រាស់ជីវិតហ្នឹងបំពេញការខ្វះខាតណាដែលយើងប្រមាទពីដើមមកហ្នឹងតែក្នុងជាតិហ្នឹងហើយដែលមិនទាន់មានមារតីនៅសវឹងនៅវង្វេងអីសពគ្រប់ប្រព្រឹត្តបញ្ញវិរិយអីហ្នឹងយើងមានឱកាសបានប្រើប្រាស់ពេលវេលាដែលនៅសល់ហ្នឹងឯងអរគុណបុណ្យអរគុណបុព្វការីអីទាំងអស់ពួកយើងដែលនៅរស់ហ្នឹងត្រូវទំនាក់ទំនងនឹងអ្នកដទៃផងដែរណាហ្នឹងឯងបកតោបនិស្សយបច្ច័យសូម្បីតែបព្វជិតក្នុងអង្គត្រង្កាយតសកនិបាតក្នុងបទដែលត្រូវពិចារណាហ្នឹងមាន10មុខហ្នឹងឯងបាសកបាសិកាមានក្នុងអង្គត្រង្កាយបញ្ចកនិបាតមាន5ហើយបព្វជិតហ្នឹងមានលើកនឹងទៅទៀតហើយពិចារណាដែលអាត្មាអញមានភេទជាអ្នកបួសហ្នឹងហើយក្នុងហ្នឹងមានមួយដែលពិចារណាជីវិតហ្នឹងទៅជាប់ទាក់ទងនឹងអ្នកដទៃហ្នឹងឯងហ្នឹងត្រូវប្រព្រឹត្តបប្រតិបត្តិយ៉ាងម៉េចដើម្បីអនុគ្រោះអ្នកដទៃហ្នឹងដែលបានទំនុកបំរុងហ្នឹងដាច់ពីមាត់ពីកអីហ្នឹងឲ្យបានប៉ុនច្រើនអីចឹងណាហ្នឹងហើយហើយក៏ត្រូវប្រព្រឹត្តបប្រតិបត្តិឲ្យសមគួរដើម្បីបានជាទីពឹងដល់ខ្លួនឯងហ្នឹងបទពិចារណាហ្នឹងមានពុទ្ធបរិស័ទយើងទោះជាមិនដេចម្ដាក៏យើងបានរស់នៅដោយសារតែថាអ្នកដទៃអត់បានសម្លាប់យើងហ្នឹងខ្ញុំណាចេះតែរំលឹករឿយរឿយដើម្បីសម្រួលផ្លូវចិត្តរបស់យើងយើងកាន់តែឃើញតម្លៃនៃពេលវេលាដែលយើងនៅមានបន្តិចបន្តួចកាន់តែចាស់ទៅកាន់តែមានពេលវេលាតិចក្នុងការរស់នៅអញ្ចឹងទៅវាឃើញតម្លៃដែលយើងត្រូវប្រើប្រាស់ពេលវេលាហ្នឹងអប់រំបញ្ញាណាបញ្ញាយើងនៅទន់ខ្ចីមិនទាន់ចាស់ខ្លាយើងត្រូវការពេលវេលាមានបត្រៃណគមដកដង្ហើមចេញចូលហ្នឹងមានបត្រៃណគមអីក៏អាចប្រើប្រាស់បានតាមឧបនិស្ស័យមានចលដង្ហើមចេញចូលហ្នឹងជាអារម្មណ៍នៃប្រកម្មដ្ឋានក៏បានអាការៈ32ហ្នឹងក៏បានឬក៏ធាតុកម្មដ្ឋានហ្នឹងធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អីហ្នឹងក៏បានស្អីទាំងអស់ដែលយើងមានហ្នឹងសុទ្ធតែប្រើប្រាស់ឲ្យបានប្រយោជន៍មានតម្លៃផ្សំនឹងការដែលយើងបានសិក្សាពធមកហ្នឹងយើងដឹងណាយើងដឹងរបស់ដែលយើងត្រូវប្រើប្រាស់ហ្នឹងហ្នឹងឯងមានតម្លៃឧទាហរណ៍ថានៅនឹងដីរបស់យើងហ្នឹងវាមានថ្មកែវមณีអីចឹងណាកប់ក្នុងដីអីហ្នឹងចឹងនៅជាភ្នំអីហ្នឹងចឹងទៅយើងអត់ដឹងអញ្ចឹងទៅក៏អត់បានយកមកប្រើប្រាស់អីទៅទេក៏ជាអ្នកកំសត់ទូគត់ទៅតែសូមទានអីហ្នឹងចឹងទៅហ្នឹងរបៀបចឹងណាហ្នឹងហើយការដែលយើងអត់ដឹងអ្វីដែលយើងមានជាប្រក្រតីហ្នឹងយើងអត់បានយកមកប្រើប្រាស់ឲ្យសម្រេចទៅជាសិលសមាធិបញ្ញាដល់អញ្ចឹងទៅចម្រើនទៅដោយតណ្ហាទៅកំសត់ទូគត់ស្រេកឃ្លានដើរសុំទានទៅលួចប្លន់ឆបោកបោកប្រាស់គេណានៃអញ្ចឹងទៅហ្នឹងឯងកំសត់អញ្ចឹងណាហ្នឹងឯងតែដល់តែយើងបានស្ដាប់ពធទៅបានដឹងថាអូសម្បត្តិយើងយកមកឆ្លាក់យកមកឆ្នៃអីចឹងណាដូចថ្មអីចឹងយកមកជាកែវមณีចឹងទៅមានតម្លៃលក់ដូរអីចឹងទៅហ្នឹងឯងបានទៅជាសិទ្ធិអីចឹងទៅយើងហ្នឹងណាបានទៅជាសិទ្ធិបុណ្យអីចឹងទៅយើងចេះប្រើប្រាស់តាំងពីភ្នែកមើលបីដកមានវិជាស្ដាប់ពធអីចឹងហើយពីមុនយើងមានចេះប្រើប្រាស់ចឹងឯណាយកតែសំបាបទៅតាមទ្វារទាំង6ហ្នឹងឯងចឹងអត់តាន់មានសង្វរៈអីហាមឃាត់បិទទ្វារ6ហ្នឹងទេហ្នឹងឯងយើងមានពេលវេលាដើម្បីយើងប្រើប្រាស់សពគ្រប់ហ្នឹងឯង ខ្លួនប្រាណអីយើងហ្នឹងទៅជាអារម្មណ៍នៃប្រកម្មដ្ឋានទៅជារមណីយដ្ឋានឬយើងនៅតែផ្ទះហ្នឹងក៏មានសេចក្តីសុខអត់ចេះអត់សុខអីទេនៅពីក្មេងបានទេអត់សុខនឹកឃើញមិត្តភក្តិស្រីប្រុសអីចឹងទៅដើរលេងឯនេះដើរលេងឯនោះអីចឹងទៅហ្នឹងហើយថ្ងៃដល់ទៅយើងឆ្លងកាត់ពធមកចម្រើនវ័យមកផងចឹងទៅគឺមិនអត់សុខទេនៅនឹងកត់អីចឹងទៅក៏មានការងារជាទីសប្បាយក្នុងការអប់រំចិត្តនឹងសិក្សាបត្រៃបីដកព្រះកថាទៅធ្វើកិច្ចការងារអីជាទីសប្បាយទៅឲ្យទៅជាការងារប្រសិជ្ជៈទោសហ្នឹងហើយជាទីសប្បាយមិនអត់សុខទេណាហ្នឹងហើយអត់សុខហ្នឹងប្រែថាវាអត់សុខហ្នឹងហ្នឹងហើយសុខៈហ្នឹងសុខហ្នឹងវាគ្រាន់តែសេអត់សុខទៅសុខៈទៅហ្នឹងអសកហ្នឹងដែរប៉ុន្តែបានន័យថាក្នុងចិត្តហ្នឹងវាអត់មានសេចក្តីសុខសំដៅយកផ្លូវចិត្តណាហ្នឹងហើយវាអត់មានសេចក្តីសុខគឺអង្គធម៌ទោសៈមូលហ្នឹងឯងដែលកើតឡើងហ្នឹងអត់សុខហ្នឹងគ្រាន់តែមានប្រភេទច្រើនទោសៈហ្នឹងវាមានច្រើនប្រភេទហ្នឹងអាឡោះអាឡៃហ្នឹងក៏តែទោសៈហ្នឹងអាឡោះអាឡៃសោកស្ដាយអតីតសោកស្ដាយអ្វីដែលបាត់បង់អីទៅហ្នឹងឲ្យតែកើតទុក្ខគឺទោសៈហ្នឹងហើយហ្នឹងរំលឹកកន្លែងហ្នឹងសំខាន់ណាស់ណាហ្នឹងហើយដើម្បីឲ្យយើងដឹងថារឿងដែលយើងកើតទុក្ខ10រឿង100រឿងហ្នឹងគឺមកពីទោសៈកើតហ្នឹងហើយតែយើងដឹងថាមកពីទោសៈកើតបានយើងដឹងថាការដែលបង្ក្រាបទោសៈហ្នឹងមានហ្នឹងហើយហើយយើងបានសិក្សាពធទៅយើងដឹងណាយើងដឹងថាការបង្ក្រាបទោសៈហ្នឹងមានដោយដូចថាជាមួយគ្នានឹងសត្វបញ្ញត្តិជាអារម្មណ៍យើងមានមេត្តាហើយជាមួយគ្នានឹងដៅតិចជាមួយនឹងធាតុកម្មដ្ឋានហ្នឹងហើយហើយកាលណាបើទោសៈហ្នឹងមិនកើតទៅដោយមេត្តាឬក៏ដោយធាតុកម្មដ្ឋានជាដើមហ្នឹងហើយមានទុក្ខកង្វល់រឿងអីទៀតយើងមានចាំបាច់ត្រូវទៅដោះស្រាយដោយថាកើតទុក្ខនឹងអ្នកដទៃនិយាយអីធ្វើអីមិនគួរក៏បីដាក់យើងតល់ទៅនឹងស្លាប់តល់ទៅនឹងវិនិច្ឆ័យតល់ទៅនឹងឯងធ្លាក់នរកអីចឹងទៅបានយើងសោកចិត្តអត់មានចឹងទេហ្នឹងហើយអត់មានរងចាំចឹងប៉ុនអីចឹងអីទៅទេវាជារឿងមួម៉ៅក្តៅក្រហាយក្រោតពីវេរាអីចឹងទៅទេចងកនុំគុំស្អប់ទៅអាកោជាម៉ាំងអវៈគីម៉ាំងអាជីនីម៉ាំងអាហាសិមេហ្នឹងហើយចឹងទៅវាជាប់ទៅដោយពីវេរាណាហ្នឹងហើយទេសង្វេរាំងអ្នកសមតិហ្នឹងណាពីវេរានៃបុគ្គលនោះមិនស្ងប់រងាប់ឡើយហ្នឹងហើយតើតែមិនចងនៅសេចក្តីក្រោធមិនចងគំនុំចឹងហ្នឹងគឺដែលយើងមកយល់ដឹងថាសេចក្តីទុក្ខទោះជាកង្វល់ទៅក្នុងអនាគតក៏ដោយឲ្យតែសេចក្តីទុក្ខផ្លូវចិត្តគឺទោសៈមួយចិត្តហ្នឹងហើយក្នុងបច្ចុប្បន្នហ្នឹងឯងកើតទុក្ខមិនសុខចិត្តរឿងអីក៏ព្រោះតែទោសៈមួយចិត្តកើតហ្នឹងឯងយើងគ្រប់គ្រងផ្លូវចិត្តកន្លែងហ្នឹងចំណេះចេះដឹងយើងដែលរៀនមកហ្នឹងណាគឺថាក្តាប់កន្លែងហ្នឹងឲ្យបានអញ្ចឹងដឹងថាគ្រប់រឿងដែលកើតទុក្ខផ្លូវចិត្តហ្នឹងរួមទាំងអផ្សុកអីទាំងអស់ហ្នឹងគឺដោយសារទោសៈកើតឡើងទេហ្នឹងហើយអញ្ចឹងយើងដឹងហើយបើទោសៈមិនកើតទេសប្បាយហើយហ្នឹងហើយមិនមែនយើងសប្បាយទៅក្នុងទោសបីអីផ្សេងៗដោយអកុសលដោយលោភៈទេសប្បាយត្រង់កុសលធម៌ចម្រើនឡើងហ្នឹងហ្នឹងហើយអកុសលធម៌សាបសូន្យទៅហ្នឹងណាហើយមានបទពិចារណាច្រើនណាស់ហេតុផលច្រើនណាស់ដែលយើងពិចារណាទៅរងាប់នៅពីវេរាការខឹងក្រោធនឹងបានហ្នឹងហើយដូចយើងខឹងក្រោធថាអ្នកដទៃដូចថាយកអីរបស់យើងអញ្ចឹងហ្នឹងហើយមានអីបានអីអញ្ចឹងទៅវាអាចចំណែនទោសៈហ្នឹងអ៊ីសាហ្នឹងវាកើតមួយទោសៈវាជាទុក្ខហើយណាយើងនិយាយថាចំណែនមែនប៉ុន្តែវាសម្បយុទ្ធប្រកបជាមួយនឹងទោសៈមូលហ្នឹងហើយ ដែលទោសៈនឹងកើតឡើងទោសោអ៊ីសាមច្ឆរិយ៉ាងកបចាំងហ្នឹងចឹងអ៊ីសាវាកើតជាមួយនឹងទោសៈជាទុក្ខហ្នឹងឯងចឹងយើងសិក្សាក្នុងពធហ្នឹងមើលហ្នឹងឯងមាននរណាបានអីដូចជានៅក្នុងមេរៀនយើងពីនេះបន្តមកអំពីបឋមបញ្ញត្តតាសង្វត្តន្តិនេះណាយើងណាបានបញ្ញាប្រមាណហើយណាតបមកហ្នឹងហើយតាំងពីបញ្ញាបដិលាភាយៈសង្វត្តន្តិហ្នឹងណាហើយបញ្ញាវុទ្ធិយៈសង្វត្តន្តិបញ្ញាវេបលាយៈសង្វត្តន្តិហើយបានមហាបញ្ញត្តតាយៈសង្វត្តន្តិទី4ហើយទី5ហ្នឹងបានបឋមបញ្ញតាយៈសង្វត្តន្តិបានបញ្ញាក្រាស់ហ្នឹងក្នុងលេខគ្នា137ណាហ្នឹងណាទំព័រ234ណាឃើញហើយ137ណាលេខគ្នាបាទគ្នាខាងលើគេហ្នឹងដើមទំព័រណាបឋមបញ្ញតាយៈសង្វត្តតន្តិតិណាកតមាបឋមបញ្ញាណាអញ្ចឹងគឺមានពាក្យនានាណាបឋមនានាហ្នឹងនានាខន្ធេសោនានាធាតោសោនានាអាយតនេសោនានាបដិច្ចសមុបាទទេសោអញ្ចឹងទៅហ្នឹងហើយបឋមហ្នឹងគឺក្រាស់ហ្នឹងហើយគឺឈ្មោះថាបញ្ញាដ៏ក្រាស់ហ្នឹងព្រោះញាតហ្នឹងប្រព្រឹត្តទៅក្នុងខណ្ឌផ្សេងផ្សេងធាតុផ្សេងផ្សេងអាយតនៈផ្សេងផ្សេងហើយនឹងបដិច្ចសមុបាទផ្សេងផ្សេងហើយថែមមួយទៀតជាគម្រប់5ហ្នឹងប្រព្រឹត្តទៅនៅក្នុងនេះបឋមនានាសញ្ញតៈមនុលភេសោហ្នឹងហើយអនុលភេសោគឺការបានរឿយរឿយបានរឿយរឿយនៅសញ្ញតៈហ្នឹងហើយហើយក្នុងព្រះថាលោកប្រាប់ថាមានតែ5ហ្នឹងទេដែលទូទៅដល់កល្យានបឋជនបន្តទៅទៀតគឺដូចជាបឋមនានាអត្ថេសោញាណੰអីហ្នឹងគឺអត្ថបដិសម្ពិទាណាហ្នឹងហើយធម្មបដិសម្ពិទានិរុទ្ធបដិសម្ពិទាបដិភានបដិសម្ពិទាហ្នឹងគឺចំពោះតែព្រះអរិយបុគ្គលហ្នឹងហើយមានតែ5ខាងដើមហ្នឹងទេដែលទូទៅដល់កល្យានបឋជនហ្នឹងហើយ5ខាងដើមហ្នឹងយើងរាប់ទៅដឹងហើយនានាខន្ធេសោញាណੰហ្នឹងណាហ្នឹងហើយមានបញ្ញាដែលបានដឹងទៅក្នុងខណ្ឌផ្សេងផ្សេងនានាផ្សេងផ្សេងក្នុងធាតុផ្សេងផ្សេងអាយតនៈផ្សេងផ្សេង3ហ្នឹងខណ្ឌធាតុអាយតនៈទី4ហ្នឹងគឺបដិច្ចសមុបាទធម៌ហើយនឹងទី5ហ្នឹងគឺបឋមនានាសញ្ញតៈមនុលភេសោហ្នឹងហើយនៅក្នុងព្រះកថាលោកនេះដូចលោកដាក់លេខយកមកនេះវាមានបឋមនានាសញ្ញតៈមនុបលភេសោហ្នឹងហើយមានថែមបៈនឹងមួយហ្នឹងហើយដល់ទៅថែមបៈនឹងមកវាទៅជាបរិស័ទអ្នកហើយនឹងឧបលភេសោហ្នឹងហើយអណាបរិស័ទហ្នឹងហើយអញ្ចឹងព្រះថាលោកនៅតែបញ្ជលក្នុងន័យត្រង់ថានានាសញ្ញតៈហ្នឹងវាសូនផ្សេងផ្សេងហ្នឹងគឺនៅក្នុង សញ្ញតៈ25ហ្នឹងណា ហើយយើងរៀនហើយក្នុងសញ្ញតកថាហ្នឹង គេបានន័យថាញាណហ្នឹងបានរឿយរឿយនៅក្នុងសញ្ញតៈហ្នឹង ហ្នឹងហើយ។ ប៉ុន្តែបើថាមិនបានទៅវិញ គឺមិនបាននៅខ្លួននិងបរិខាជារបស់ខ្លួនហ្នឹង។ ព្រះអត្ថារូបយល់ត្រង់វត្ថុនានា សញ្ញតៈមនុបលបតិហ្នឹង អនុបលបតិហ្នឹង គឺអ្នកឧបលបតិ ឧបលបតិប្រែថាបានណា ហ្នឹងហើយ។ អាហ្នឹងបើថែមបមកណា ហ្នឹងហើយ ឧបលបតិប្រែថាបាន ហើយអ្នកឧបលបតិទៅជាអនុបលបតិ ប្រែថាមិនបាន ហ្នឹងហើយ។ ចឹងបើត្រង់ថាមិនបាន គឺវាអត់បាននៅអត្តានិងបរិខាអីដែលថាជារបស់អត្តារបស់ខ្លួនហ្នឹង វាអត់បានណា ហ្នឹងហើយ។ អញ្ចឹងវានៅក្នុងសញ្ញតៈ25ហ្នឹង គឺដែល0មានដែលយើងរៀនមកហើយ វាមាន0ដោយឡែកពីគ្នាក៏មាន តែទាំងអស់ទាំង25ហ្នឹង គឺ0ស្មើគ្នាហ្នឹង គឺសញ្ញាអតេនវេអត្តនិយេនវេហ្នឹង ទាំង25ហ្នឹង ហ្នឹងហើយ។ 25សញ្ញាសញ្ញាហ្នឹងណា ហ្នឹងហើយ សញ្ញាសញ្ញាហ្នឹងហើយ។ ទី2 សង្ខារសញ្ញា ទី3 វិរិណាមសញ្ញា ទី4 អគ្គសញ្ញា ទី5 លក្ខណៈសញ្ញាហ្នឹងណា ហ្នឹងហើយ ហ្នឹង5ហើយ។ នៅ5ទៀត វិខំបណៈសញ្ញា តទាំងកសញ្ញា សមុច្ឆេទសញ្ញា បដិបស្សទ្ធិសញ្ញា និសរណសញ្ញា បាន10 7ដងហើយ។ 5ទៀត អច្ឆតសញ្ញា ធាសញ្ញា ឧបតោសញ្ញា សភាកសញ្ញា វិសភាកសញ្ញា 5ទៀតបាន15 ហ្នឹងហើយ។ ហើយនៅ6ទៀត យើងរាប់ទៅ6 4ហើយ2ហ្នឹង អេសនាសញ្ញា អាហ្នឹងក្នុងការស្វែងរកនៃកម្មៈហ្នឹង វាសូនអី វាសូនកាមឆន្ទៈហ្នឹង ដែលសូនហ្នឹងណា ហ្នឹងហើយ។ អាហ្នឹងក្នុងសភាពដែលថាសូនផ្សេងគ្នា ប៉ុន្តែដែលសូនដូចគ្នាទាំង25ហ្នឹង គឺសញ្ញាអតេនវេអត្តនិយេនវេ ហ្នឹងហើយ។ សូនចាកខ្លួន និងសូនចាកបរិខាជារបស់ខ្លួន អត់មាននរណាបានអីទេក្នុងលោកហ្នឹងមកហើយ។ ដើម្បីឲ្យយើងជាក់ច្បាស់ថាអត់មាននរណាបានអីហ្នឹងណា ទាំងមនុស្ស ទាំងលោកសិទ្ធិ ទាំងទេវតា ទាំងប្រអិនហ្នឹង មានតែវិញ្ញាណដឹងអារម្មណ៍ទេ ហើយយើងគិតថានរណាបានអីក្នុងលោកហ្នឹង បើមានវិញ្ញាណកើតឡើងពីអារម្មណ៍អបច្ច័យហ្នឹង ហើយដឹងអារម្មណ៍ហ្នឹង ហ្នឹងហើយ។ ហើយយើងរាប់មើល អេសនាសញ្ញា បរិកហៈកំណត់ណា បរិកហៈសញ្ញា អេសនាសញ្ញាមួយ បរិកហៈសញ្ញាមួយ បដិលាភសញ្ញាមួយ បដិវេធសញ្ញានឹងមួយ ការបានដោយចំពោះ ហើយនឹងការចាក់ធ្លុះហ្នឹង4ហើយ ឯកតសញ្ញា នេនតសញ្ញា2ទៀតហ្នឹងហើយ 6ហ្នឹងហើយ។ អញ្ចឹង15និង6ទៅជា21 21នៅ3ទៀតនេះ ខន្តិសញ្ញា អធិដ្ឋានសញ្ញា ហើយនឹងបរិយោគាហនៈសញ្ញាហ្នឹងហើយ ការឈានចុះសុខហ្នឹងហើយ។ បរិហ្នឹង អោគាហៈណា អោគាហនៈហ្នឹងគឺការឈានចុះ ទៅជាបរិយោគាហនៈសញ្ញា ឈានចុះរហូតដល់អរហត្តមគ្គណា ហ្នឹងនៅក្នុងខន្តិសញ្ញា អធិដ្ឋានសញ្ញាហ្នឹង ហើយបរិយោគាហនៈសញ្ញាហ្នឹង ហ្នឹងហើយ បាន24។ នៅមួយទៀត នៅមួយទៀតវែងជាងគេចង់បន្ទុយហ្នឹងហើយ សម្បជាអ្នកស័ក បុគ្គលដែលជាព្រះអរហន្តហ្នឹង ហ្នឹងហើយ សម្បជាអ្នកស័ក បវត្តេបរិយាទានាងសព្វសញ្ញតានំបរមត្ថੰសញ្ញា ហ្នឹងហើយ គឺបានដល់សឧបាទិសេសនិព្វាន ហើយនឹងអនុបាទិសេសនិព្វាន។ ហ្នឹងហើយប្រវត្តិបរិយាទាននាងហ្នឹងគឺជាការគ្របសង្កត់នៅប្រវត្តិគឺការប្រព្រឹត្តទៅនឹងឯងចឹងហ្នឹងហើយហ្នឹងគឺព្រះនិព្វានទាំងពីរហ្នឹងដោយអរហត្តមគ្គទៅក៏កិលេសហ្នឹងមិនប្រព្រឹត្តទៅអភិសង្ខារហ្នឹងនៅសល់តែវិបាកសល់បញ្ញខណ្ឌព្រះអរហន្តហ្នឹងណាហ្នឹងឯងតែបដិសន្ធិមកហើយស្រ័យកម្មជាបច្ច័យហ្នឹងមកហើយក៏មានវិបាកមានកិរិយាមានរូបមានខណ្ឌហ្នឹងហើយដល់ទៅចុះតែចិត្តទៅហ្នឹងប្រវត្តិបរិយាទាននាងហ្នឹងត្រូវអស់ការប្រព្រឹត្តនឹងត្រឹមប៉ុណ្ណឹងត្រឹមចុះតែចិត្តហ្នឹងហ្នឹងហើយតែអត់មានវត្តៈតទៅហ្នឹងគឺចុះតែចិត្តព្រះខៃណាស្របហ្នឹងមិនជាបច្ច័យនៃបដិសន្ធិមិនជាបច្ច័យនៃការកើតព្រោះណាចិត្តចុងក្រោយរបស់ប្រខៃណាស្របចរិមੰហ្នឹងហើយមានកន្លែងខ្លះលោកប្រែកន្លែងហ្នឹងចិត្តមុនហ្នឹងហើយចិត្តមុនរបស់ប្រខៃណាស្របអត់ត្រូវទេចិត្តចុងក្រោយហ្នឹងគឺចុតិចរិមੰចិត្តតាំងចិត្តចុងក្រោយរបស់ប្រខៃណាស្របហ្នឹងត្រង់យថានាមញ្ញរូបបញ្ចអសេសង្ឃឧបរុចតេយានសៈនិរោធេនៈអេថេតាំងឧបរុចតេតិនាមនឹងរូបរលត់អស់មិនមានសេសសល់នៅក្នុងព្រះនិព្វានណានាមនឹងរូបនោះរលត់នៅក្នុងទីនោះព្រោះការរលត់ទៅនៃវិញ្ញាណហ្នឹងគឺការរលត់ទៅនៃអភិសង្ខារវិញ្ញាណហើយនិងវិញ្ញាណចុងក្រោយហ្នឹងហើយហ្នឹងជាការសម្ដែងដោយសឧបារិសេសនិព្វាននិងអនុបារិសេសនិព្វានប៉ុណ្ណាហ្នឹងដោយបរិយាយព្រោះជាប់តែដោយបញ្ញត្តិបុគ្គលអ្នកបានសម្រេចនៅព្រះនិព្វានហ្នឹងកុំឲ្យយើងច្រឡំថាបញ្ញខណ្ឌហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងជាព្រះនិព្វានហ្នឹងហើយសឧបារិសេសនិព្វានក៏ដោយអនុបារិសេសនិព្វានក៏ដោយគឺជាអសង្កតធាតុហ្នឹងហើយគឺព្រះនិព្វាននិរោធសច្ចហ្នឹងបែងជា2ជា3ជា4ជា5ចឹងទៅហ្នឹងហើយជា6ទៅដោយការអស់តណ្ហាទាំង6ហ្នឹងណាហ្នឹងហើយគឺនិរោធសច្ចហ្នឹងឯងដែលបែងចែកមកគ្រាន់តែប្រាប់ដោយបរិយាយហ្នឹងហើយដោយទៅខៃណាស្របលោកគង់នៅមានខណ្ឌ5ហ្នឹងមិនមែនខណ្ឌ5ហ្នឹងជាព្រះនិព្វានទេតែការមិនកើតឡើងនៅសេចក្តីទុក្ខផ្លូវចិត្តហ្នឹងណាផ្លូវចិត្តហ្នឹងចិត្តទេមិនមែននិព្វានទេប៉ុន្តែវាអត់មានកិលេសកើតមកចិត្តហ្នឹងវាអត់ប្រព្រឹត្តទៅជាទុក្ខមុំម៉ៅក្តៅក្រហាយថាអត់មានភ្លើងដុតហ្នឹងឯងយ៉ាងការមិនកើតឡើងនៅកម្ដៅនៃកិលេសហ្នឹងការមិនកើតហ្នឹងបានជាព្រះនិព្វានអាហ្នឹងដែលឈ្មោះថាលោកបានសឧបាទិសេសនិព្វានគឺគេថាលោកនៅមានឧបាទិនៅមានខណ្ឌ5ប៉ុន្តែនិព្វានគឺលោកបានសម្រេចត្រង់នៃសេចក្តីទុក្ខផ្លូវចិត្តហ្នឹងវាអត់មានណាផ្លូវចិត្តមិនមែននិព្វានទេប៉ុន្តែចិត្តហ្នឹងវាអត់មានភ្លើងទុក្ខដុតភ្លើងទុក្ខដែលកើតមកពីកម្ដៅនៃកិលេសហ្នឹងរាគៈទោសៈមោហៈហ្នឹងរាគៈគិទោសៈគិមោហៈគិហ្នឹងណាហ្នឹងហើយក៏អត់បានកើតមកដុតចិត្តហ្នឹងទេហ្នឹងហើយអញ្ចឹងវាអត់មានសេចក្តីទុក្ខផ្លូវចិត្តហ្នឹងតែចិត្តមិនមែននិព្វានទេហ្នឹងហើយចិត្តវិវេកមិនមែននិព្វានទេឧបធិវិវេកបានជាព្រះនិព្វានចិត្តវិវេកចិត្តហ្នឹងវិវេកដោយវិខំបណបហណៈវិវេកដោយតដោយសមុច្ឆេទបហណៈទៀតហ្នឹងហើយដល់ទៅសមុច្ឆេទតួចិត្តហ្នឹងណាហ្នឹងហើយសម្រាប់អរិយមគ្គទៅចិត្តហ្នឹងគឺវិវេកហើយអត់មានកិលេសមកច្បុកច្បល់អីព្រឹត្តទៅជាមួយគ្នានឹងចិត្តហ្នឹងតែមិនមែននិព្វានទេតែព្រះខៃណាស្របហ្នឹងហើយយើងនិយាយជាបុគ្គលគឺព្រះខៃណាស្របហ្នឹងបានសឧបារិសេសនិព្វានហ្នឹងបានសេចក្តីសុខ សេចក្តីសុខព្រះនិព្វានណា ប្រខៃណាស្របបានណា បានសេចក្តីសុខព្រះនិព្វានណា បានត្រង់ណា ត្រង់ដោយសេចក្តីទុក្ខដែលកើតពីកិលេសហ្នឹង សេចក្តីទុក្ខហ្នឹងមិនកើតឡើងហ្នឹងហើយ សេចក្តីទុក្ខព្រោះមិនបានសម្រាប់អរិយមគ្គហ្នឹងហើយ សេចក្តីទុក្ខហ្នឹងមិនកើតឡើង ព្រោះសម្រាប់អរិយមគ្គហ្នឹង ក្តីទុក្ខដែលកើតពីរាគៈ ទោសៈ មោហៈហ្នឹងណា ហ្នឹងហើយ ក្តីទុក្ខហ្នឹងឯងមិនមានដល់ប្រខៃណាស្របហ្នឹងហើយ។ ការមិនកើតសេចក្តីទុក្ខហ្នឹងគឺជាសុខ សុខហ្នឹងព្រោះមិនកើតទុក្ខហ្នឹង បានជាបវិវេកសុខ បរមសុខ គឺព្រះនិព្វាន មិនតួចិត្តទេហ្នឹងហើយ។ ប៉ុន្តែចិត្តហ្នឹងគឺជាសុខ ព្រោះអត់មានកិលេសហ្នឹងវាដុតរោលឲ្យក្តៅ ឲ្យខ្វាយខ្វល់ ឲ្យកើតទុក្ខសោកអីអីហ្នឹង ចិត្តហ្នឹងគឺជាសុខ ប៉ុន្តែជាសង្កតធัวទេចិត្តហ្នឹងមកហ្នឹងហើយ។ ទោះជាចូលឈានសមាបត្តិ វិហារសមាបត្តិអីអីហ្នឹង ចូលផលសមាបត្តិ ក៏ចិត្តនៅតែជាសង្កតហ្នឹងហើយ មិនទៀងជាទុក្ខយ៉ាង គ្រាន់តែថាចិត្តហ្នឹងវិវេក ស្ងប់ស្ងាត់ចាកិលេសដែលជាគ្រឿងខ្វាយខ្វល់ហ្នឹង តែមិនមែនព្រះនិព្វានទេ។ ព្រះអរិយបុគ្គលបានសម្បត្តិព្រះនិព្វាន តែព្រះនិព្វានរបស់ព្រះអរិយបុគ្គលហ្នឹងនៅត្រង់ណា នៅត្រង់មិនមានវត្តទុក្ខ កិលេសវត្តៈ វាកាត់ចំណែកនៃវត្តៈហ្នឹងណា ហ្នឹងឯង ព្រោះសេចក្តីទុក្ខព្រោះមិនបានអប់រំនៅអរិយមគ្គហ្នឹង ហ្នឹងឯង សេចក្តីទុក្ខព្រោះមិនបានអប់រំនៅអរិយមគ្គ មានបឋមមគ្គ សោតាបត្តមគ្គជាដើមហ្នឹង សេចក្តីទុក្ខហ្នឹងព្រឹត្តទៅក្នុងអបាយភូមិ ក្នុងវត្តសង្សារហ្នឹង ដោយផែនដី សេចក្តីទុក្ខដែលនៅមានសម្រាប់ព្រះសោតាបានទៅពីអត្តភាពហ្នឹង ដូចធូលីនៅចុងកញ្ចក់ ឬក៏ថាដូចជាទឹកជាប់ចុងស្បូវដែលរលាស់ប្រមាណដងហ្នឹង ឬក៏ដូចជាដុំគ្រោះតូចតូចមួយ ឬក៏ផ្លែតត្រាអីចឹងណា 7ដុំអីហ្នឹង ហ្នឹងហើយ សេចក្តីទុក្ខដែលអស់ទៅហ្នឹងហើយ អស់ដោយបឋមមគ្គហ្នឹង ហ្នឹងហើយ ក្តីទុក្ខក្នុងវត្តដាក់ហ្នឹងវាកន្លងទៅជាទុក្ខក្នុងអតីតណា ប៉ុន្តែសេចក្តីទុក្ខព្រោះមិនបានអប់រំនៅសោតាបត្តមៈនេះ ហ្នឹងហើយ សេចក្តីទុក្ខនឹងឯងដែលអស់ទៅ សេចក្តីទុក្ខព្រោះមិនបានអប់រំនៅសោតាបត្តមៈហ្នឹងណា ដែលអស់ទៅហ្នឹង ដូចផែនដីទាំងមូល ឬក៏ដូចទឹកមហាសមុទ្រអញ្ចឹងណា ហ្នឹងហើយ ហើយដែលសេចក្តីទុក្ខនៅ7អត្តភាពទៀតហ្នឹង ដូចទឹកនៅនឹងចុងស្បូវអញ្ចឹងណា ហ្នឹងហើយ។ អាហ្នឹងគឺយើងឃើញឱកាសដែលយើងប្រើប្រាស់ពេលវេលាមួយថ្ងៃមួយថ្ងៃនេះ មិនមែនយើងត្រូវទៅដណ្ដើមស្អីពីអ្នកដទៃទេ ហ្នឹងហើយ។ យើងមានហេតុផលត្រូវគិតដោយយោនិសោមនសិការៈច្រើនណាស់ ហ្នឹងហើយ វាមិនមែនរឿងដែលយើងត្រូវថាអ្វីដែលត្រូវបាត់បង់ទៅ ដូចជារាដីបាត់បង់វ័យ ជាធិបាត់បង់សុខភាពអីអីហ្នឹងណា ហ្នឹងហើយ ហើយវាមិនមែនថាអ្នកណាមកធ្វើអីយើងទេណា ហ្នឹងហើយ ធម្មតាហើយ គ្រាន់តែថាតាក់ទងទៅនឹងរបស់អ្វីខាងក្រៅហ្នឹង យើងសន្មត់គ្នាទេ សន្មត់ណា ថ្ងៃរបស់អ្នកនេះ របស់អ្នកនោះ របស់យើង របស់គេ ឬក៏ថាត្រូវបាត់បង់ទៅដោយភ្លើងឆេះ5ណា ភ្លើងឆេះ ទឹកលិច ចោរកម្ម ការរឹបអូស ហើយនឹងទាយាទមិនជាទីស្រឡាញ់ ទាយាទគឺកូនប្រុសស្រីអីហ្នឹងណា ទៅប្រព្រឹត្តអបាយមុខទៅ គ្រឿងញៀនអីអីចឹងទៅ ហើយអ្នកទទួលមរតកហ្នឹង របស់ទាំងអស់ហ្នឹង ទ្រព្យសម្បត្តិយើងហ្នឹង វាចូលទៅក្នុងរឿងវិន័យហ្នឹងហើយ។ ពួកទាយាទហ្នឹងយកទៅបំផ្លាញគ្រឿងញៀនទៅ លបែងទៅ អាហ្នឹងវាវិន័យទៅដោយទាយាទដែលប្រព្រឹត្តមិនល្អហ្នឹងណា។ ហើយបើកូនល្អហ្នឹងមានអី កូនល្អហ្នឹងគឺថាធ្វើឲ្យមេត្តាបិតាស្ងប់រងាប់ចិត្តពេលចិត្តស្លាប់ ចែកឲ្យកូនប្រុសស្រីអស់ហ្នឹងហើយ មិនតាន់ បាត់បង់ជីវិតក៏ទុកនៅចាយវាយប្រើប្រាស់អីធ្វើបុណ្យធ្វើទានអីចឹងទៅប៉ុន្តែផ្ដាំផ្ញើរួចអស់ហើយទៅពេលស្លាប់ទៅគឺថាចែកកូនចៅហ្នឹងឯងបើកូន4ចែកជា5ក៏បានដែរហ្នឹងឯងមួយចំណែករបស់ខ្លួនឯងផងប៉ុន្តែទុកឲ្យកូនចៅធ្វើបុណ្យឲ្យអីចឹងណាអាហ្នឹងក៏បានហ្នឹងឯងបើដូចថាសบายចិត្តត្រង់ដែលថាកូនហ្នឹងអ្នកមានសទ្ធាកូនខ្លះហ្នឹងមានសទ្ធាឆ្លាតជាងម៉ែឪទៅទៀតហ្នឹងឯងជ្រះថ្លាធ្វើទានរក្សាសិលអីចឹងទៅហ្នឹងឯងអញ្ចឹងធ្វើបុណ្យធ្វើទានអីហ្នឹងក៏ជាចំណែករបស់មេត្តាបិតាដែរនៅពេលដែលចិត្តស្លាប់គាត់ដឹងថាគាត់នៅតែមានបុណ្យចឹងឯងចឹងហ្នឹងកូនចៅធ្វើបុណ្យធ្វើទានទៅជូនមេត្តាបិតាអីហ្នឹងចឹងទៅមេត្តាបិតាវាសម្រាប់ត្រង់ឲ្យថាបុណ្យដែលខ្លួនឯងបានបំពេញហើយហ្នឹងណាហ្នឹងហើយជាស្បៀងហ្នឹងវាមានទំនុកទុកចិត្តគ្រប់គ្រាន់ហើយតេណានុបទានអីហ្នឹងវាគាត់ថាផ្្លាត់កតិទៅក្នុងទីទុកលំបាកអីហ្នឹងចឹងទៅបានថាដឹងកំដឹងទៅកូនចៅធ្វើបុណ្យឧទ្ទិសអីជូនអីចឹងទៅទិសទាននេះទាំងវោញាតិណាំងហោតសុខតាហោទៅញាតិយោអីចឹងទៅក៏បានត្រេកអរដែរបើត្រូវការដើម្បីឲ្យរួចផុតចាកទុក្ខហ្នឹងឯងត្រូវការបុណ្យហ្នឹងណាដល់ពេលវាជួបប្រទេសនៅសេចក្តីទុក្ខនៅវាភ័យក្នុងកំណើតនឹងម្ល៉េះត្រូវការបុណ្យពីញាតិហ្នឹងហើយបើមានលោកកូនឬក៏ញាតិនៅក្នុងប្រភ្នោះអីហ្នឹងគឺត្រេកអរណាស់នៅក្នុងអាកាំងខៃសោតទៅគុណចាស់បីដល់លេខ20ហ្នឹងឯងផ្លាត់កតិសំបីដល់នរកក៏ដែរតែបានត្រេកអរនឹងញាតិហើយបើញាតិនឹងដល់ថ្នាក់លោកកូនទៀតនោះត្រៃលេខណាកូនបង្កើននឹងបានពោះបានអីទៅត្រេកអរក្នុងប្រភ្នោះហ្នឹងរួចពីអបាយភូមិហ្នឹងហើយរួចដល់ទៅសែនកាប់ទៀតក្នុងព្រះកថាហ្នឹងហើយអាកាំងខៃសោតហ្នឹងដែលព្រះអង្គរំលឹកឲ្យភិក្ខុទាំងឡាយហ្នឹងមានបំណងប្រាថ្នាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចហ្នឹងណាអាកាំងខៃយៈនោះប្រែតែបំណងប្រាថ្នាហ្នឹងហើយបំណងប្រាថ្នាយ៉ាងម៉េចយ៉ាងម៉េច17មុខហ្នឹងគឺថាឲ្យជាបព្វជិតអ្នកបុស្សហ្នឹងមានសិលខាងដើមហ្នឹងទៅសមាធិបញ្ញាទៅហ្នឹងហើយវាត្រូវពឹងនៅលើសិលសមាធិបញ្ញាហ្នឹងណាមិនគ្រាន់តែថាបានពោះហ្នឹងទេព្រោះព្រះអង្គបញ្ជាក់ទៅនៅក្នុងគុណធម៌គឺសិលសមាធិបញ្ញាហ្នឹងអីពីខោហ្នឹងលោកទៅតែពោះអីចឹងទៅគឺព្រះអង្គទ្រង់ណែនាំទៅឲ្យយកបតិទុកដាក់ជាមួយសិលហ្នឹងឲ្យមែនទេតែក្នុងពុទ្ធសាសនាមានសិលសមាធិបញ្ញាមិនត្រឹមតែសិលទេហ្នឹងឯងហើយដល់ទៅបានសិលល្អអញ្ចឹងទៅបំណងប្រាថ្នាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចគឺបានសម្រេចរហូត17មុខដល់អស់អាសវៈកិលេសក្នុងអាកង្ខយសោតទៅដល់លេខ20ហ្នឹងហើយក្នុងហ្នឹងក៏ដោយខាងដើមហ្នឹងឲ្យអ្នកធ្វើទានអីបានបុណ្យច្រើនអីហ្នឹងរហូតដល់ទៅញាតិនេះហ្នឹងហើយផ្លាត់កតិទៅអបាយភូមិអីហ្នឹងបាននឹករលឹកឃើញលោកម្ចាស់ជាអ្នកពោះហ្នឹងរួចពីអបាយភូមិបានហ្នឹងហើយហ្នឹងគឺតកតួងទៅនឹងការដែលថាយើងត្រូវការអ៊ីទាំងវោញាតិណាំងហោតសុខតាហោនទៅញាតិយោហ្នឹងប៉ុន្តែដល់តែយើងនៅរស់អញ្ចឹងមើលយើងធ្វើបុណ្យរាល់ថ្ងៃហ្នឹងហើយយើងប្រៀបទៅនឹងដែលយើងស្លាប់ទៅកូនចៅធ្វើបុណ្យឲ្យហ្នឹងមិនដឹងជាយើងបានដឹងឬអត់ផងស្លាប់ទៅនៅក្នុងសុទ្ធនៅក្នុងផ្ទៃមិនថាមនុស្សសត្វអីចឹងទៅគឺមានកំណើតច្រើនណាស់ដែលមិនអាចដឹងបានណាកូនចៅហ្នឹងធ្វើបុណ្យទៅក៏បានខ្លួនឯងហ្នឹងចឹងទៅហ្នឹងឯងហើយ7ថ្ងៃហើយមានន័យថា7ថ្ងៃហ្នឹងក្នុងហ្នឹងសម្រាប់100ថ្ងៃហ្នឹងហើយ100ថ្ងៃឬក៏មួយឆ្នាំអីហ្នឹងហ្នឹងហើយ។ ហើយក្នុងមួយឆ្នាំហ្នឹងកូនចៅធ្វើប្រហែលដងរួចទៅឈប់ធ្វើបាត់ហើយវល់ណានៃផងអត់ប្រាក់អត់អីផងហ្នឹងហើយបើគិតពីរឿងដែលយើងធ្វើឲ្យខ្លួនឯងប្រៀបធៀបទៅហ្នឹងណាហ្នឹងហើយវាខុសគ្នាឆ្ងាយដែលយើងនៅរស់យ៉ាងយើងបំពេញបុណ្យកុសលហ្នឹងឲ្យដល់ខ្លួនឯងហ្នឹងហើយហើយសពគ្រប់ទាំងអស់ហ្នឹងហើយមិនចំពោះតែរឿងតេណានុបទានក្នុងបច្ច័យ4អីហ្នឹងណាក្នុងត្រៃណគមផងក៏ឲ្យខ្លួនឯងទាននឹងផងសិលនឹងផងសិក្សាពធផងអប់រំចិត្តផងគឺថាសម្បើមមែនទេណាហ្នឹងហើយតែយើងមិនចាំបាច់ការរំពឹងអីឲ្យកូនចៅធ្វើទៅទេប៉ុន្តែធ្វើទៅហ្នឹងហើយឲ្យតែបុណ្យកុសលណែនាំឲ្យធ្វើទៅហ្នឹងហើយលោកសេដ្ឋីអនាថបណ្ឌិតហ្នឹងតកតាចៅហ្នឹងបែកធ្លាយអីចឹងទៅក៏លួងលោមចៅហ្នឹងណាធ្វើប៉ុនអញ្ចឹងទៅដែររឿងរ៉ាវហ្នឹងដូចចាំមកមានរឿងហ្នឹងទាំងជាឧបាយលួងលោមចៅប៉ុន្តែវាចម្រើនទៅនៅក្នុងបុណ្យកុសលហ្នឹងឯងហ្នឹងហើយធ្វើអីឲ្យចម្រើនបុណ្យកុសលហើយយើងជឿទុកចិត្តថាព្រះអរិយបុគ្គលលោកមិនកុហកមិនបោកប្រាស់អីណាព្រឹកទៅក្នុងធម៌របស់សប្បុរសហ្នឹងវាចាបញ្ញវរាអីហ្នឹងគឺច្បាស់លាស់ក្នុងព្រះសោតាបានហ្នឹងហើយហ្នឹងហើយអញ្ចឹងគឺក្នុងជីវិតដែលយើងនៅរស់មានសទ្ធាមានបញ្ញាអញ្ចឹងគឺថាមានឱកាសពេលវេលាក្នុងការបំពេញបុណ្យកុសលមួយថ្ងៃមួយថ្ងៃដែលយើងមកថាខ្សែគប់ជាមួយនឹងបត្រៃបីដកព្រះកថាជាមួយនឹងពុទ្ធបរិស័ទយើងធ្វើបុណ្យធ្វើទានគឺមិនមែនតែពេលកំពុងធ្វើហ្នឹងទេធ្វើរួចហើយហ្នឹងពេលនៅផ្ទះពេលយប់ពេលអីហ្នឹងគឺថាសម្រាប់ជាបុណ្យកុសលដូចថាយើងទិសដល់ញាតិហើយទាំងបូញាតិណាំងដល់ទៅថាទាននេះសម្រាប់ដល់ខ្លួនយើងហ្នឹងគឺយើងធ្វើឲ្យខ្លួនឯងឲ្យស្រេចអូយសម្បើមមែនទេណាហ្នឹងហើយអញ្ចឹងយើងអត់មានដូចថាសង្ឃឹមអីនៅលើកូនចៅអីទៅទាំងស្រុងហ្នឹងទេថាត្រូវធ្វើក៏ធ្វើទៅឲ្យកូនចៅបានបុណ្យខ្លួនឯងហ្នឹងឯងបើតែចិត្តកើតជាបុណ្យជាកុសលហ្នឹងហ្នឹងឯងឲ្យកូនចៅហ្នឹងហើយតែយើងវាមានទីពឹងខ្លួនយើងអញ្ចឹងណាហ្នឹងឯងបើដំណើរទៅក្នុងលោកខាងមុខហ្នឹងយើងដឹងថាជាតិហ្នឹងយើងមិនអាចអស់តណ្ហាបរិនិព្វានទេអញ្ចឹងវាត្រូវមានបដិសន្ធិវាដូចជាយើងគិតគូរដល់ថ្ងៃស្អែកអញ្ចឹងខែក្រោយអញ្ចឹងណាហ្នឹងឯងត្រៀមរៀបចំយ៉ាងម៉េចដើម្បីបានសេចក្តីសុខកុំឲ្យធ្វើនៅអំពើតោះខុសកំឆ្គងរឿងអីតែយើងធ្វើខុសទៅវាមានទោសក្នុងបច្ចុប្បន្នហ្នឹងណាហ្នឹងឯងអាចអាជ្ញាធរអីមកចាប់យើងផ្ដន្ទាទោសចោទប្រកាន់រឿងអីអញ្ចឹងយើងដោះស្រាយក្នុងបច្ចុប្បន្នហ្នឹងយ៉ាងណាអាការដែលយើងដោះស្រាយទៅក្នុងលោកខាងមុខដូចគ្នាអញ្ចឹងឯងហ្នឹងហើយមិនមែនជារឿងដែលយើងជាប់ជំពាក់នឹងភពទេប៉ុន្តែការដោះស្រាយទាំងអស់នេះគឺដើម្បីបានឱកាសអប់រំព្រះមច្ចរិយធម៌ហ្នឹងហើយដូចយើងបរិភោគទូទានអាហារអញ្ចឹងយើងចោទថាជាប់ជំពាក់ក្នុងភពដែរបរិភោគនឹងជាប់ជំពាក់ក្នុងភពបើបរិភោគដោយលោភៈថាប៉ុន្តែបរិភោគដើម្បីរស់នៅប្រព្រឹត្តព្រះមច្ចរិយធម៌ហ្នឹងហើយដំណើរដែលយើងត្រៀមបុណ្យទៅបរិលោកហ្នឹងដូចគ្នាអញ្ចឹងដូចយើងរស់ស្រូវរោងករស់បាយរស់ទឹកទុកស្អែកខែក្រោយឆ្នាំក្រោយអីចឹងសម្រាប់ទទួលទានសម្រាប់បរិភោគចឹងណាហ្នឹងហើយមិនមែនជារឿងដែលយើងជាប់ជំពាក់ក្នុងភពទេណានៅលើចិត្តរបស់យើងដើម្បីរស់នៅធ្វើអីហ្នឹងហើយអាហ្នឹងរស់នៅប្រព្រឹត្តបរិបត្តិពធសិក្សាត្រៃបិដកដើម្បីបរិបត្តិហ្នឹងត្រូវការពេលវេលារស់នៅហ្នឹងហើយទំនុកម្រងដល់ព្រះសង្ឃទៅព្រះសង្ឃក៏អញ្ចឹងហ្នឹងហើយមុនបិណ្ឌបាតហ្នឹងហើយមិនមែនរឿងជាប់ជំពាក់ក្នុងភពឯណាព្រះពុទ្ធអង្គក៏ទ្រង់ថាយាងបិណ្ឌបាតដើម្បីអនុគ្រោះដល់សត្វទាំងឡាយគ្រាន់ថាព្រះសេកបុគ្គលហើយនឹងកល្យាណបឋិជនហ្នឹងណាហ្នឹងហើយអនុគ្រោះដល់ខ្លួនឯងផងដល់អ្នកដទៃផងព្រះអរហន្តលោក មានប្រយោជន៍អីខ្លួនលោកទៀតហ្នឹងហើយកតាំងករណីយ៉ាងកិច្ចដែលត្រូវធ្វើបានធ្វើរួចហើយនៅតែជាប្រយោជន៍ដល់មនុស្សនិងទេវតាទេក្នុងការបណ្ឌបាក្នុងការប្រើប្រាស់បច្ច័យ4អីហ្នឹងដោយថាបច្ច័យអនុគ្រោះដល់មនុស្សទេវតាការគង់បញ្ជននៅហ្នឹងមានប្រយោជន៍អញ្ចឹងណាក្តីត្រេះរិះរបស់ព្រះឧបសេនវាំងគន្តបុត្រអញ្ចឹងហ្នឹងឯងខ្លួនលោកហ្នឹងដែលនៅរស់ហ្នឹងដើម្បីជាប្រយោជន៍ដល់មនុស្សទេវតាបើថាអស់ជីវិតទៅក៏ចម្រើនធ្វើបរិនិព្វានហ្នឹងឯងហើយលោកពិចារណាឃើញព្រះសាស្តាជាព្រះសម្មាសម្ពុទ្ធពិចារណាឃើញស័កព្រះមចារីអីហ្នឹងទៅហ្នឹងឯងលោកគង់នៅក្នុងទីងាប់ស្ងាត់ហ្នឹងហើយបានមកទូលព្រះដ៏មានវិភាអីហ្នឹងហ្នឹងនិយាយពីរឿងការដែលរស់នៅមានប្រយោជន៍របស់ប្រខៃណាស្របហ្នឹងយើងបរិភោគបច្ច័យ4ក៏ដើម្បីប្រយោជន៍បើគ្រាន់តែថាប្រយោជន៍ដើម្បីខ្លួនយើងផងព្រោះវាមិនទាន់អស់កិលេសហ្នឹងណាដើម្បីកម្ចាត់បងនៅកិលេសឲ្យខ្លួនយើងផងក៏ដើម្បីជាប្រយោជន៍ដល់អ្នកដទៃហើយដែលយើងព្រឹត្តក្នុងទានក្នុងសិលសុទ្ធតែជាប្រយោជន៍ដល់អ្នកដទៃប្រយោជន៍ខ្លួនយើងហ្នឹងណាយើងទានជាប្រយោជន៍របស់យើងតែក្នុងការធ្វើទានត្រូវបានប្រសងគង់នៅឲ្យទានដល់អ្នកដទៃអីចឹងរក្សាសិលជាប្រយោជន៍របស់យើងប៉ុន្តែសិលហ្នឹងយ៉ាងម៉េចបាណាតិបាតាវេរមណីអន្តនាទានាវេរមណីហ្នឹងឯងហ្នឹងប្រយោជន៍ដល់អ្នកដទៃហើយឲ្យទៅប្រព្រឹត្តទៅជាប្រយោជន៍ជាកុសលដល់ខ្លួនឯងគឺជាប្រយោជន៍ដល់អ្នកដទៃហើយឲ្យទៅជាប្រយោជន៍ដល់អ្នកដទៃក៏ជាប្រយោជន៍ដល់ខ្លួនយើងប៉ុន្តែប្រយោជន៍សំខាន់គឺលោកតរធម៌នឹងត្រូវប្រយ័ត្នប្រយែងត្រង់ឲ្យថាធ្វើប្រយោជន៍ឲ្យដល់អ្នកដទៃមែនប៉ុន្តែវាត្រូវជាមានរឿងកង្វល់ហ្នឹងណាកង្វល់ហើយក៏អន្តរាយដល់លោកតរធម៌អាហ្នឹងវាមានកន្លែងហ្នឹងអញ្ចឹងបានព្រះអង្គទ្រង់រំលឹកនៅក្នុងអត្តវៈគេថាធម្មបទរឿងរ៉ាវចុងក្រោយហ្នឹងណាគេថាចុងក្រោយក្នុងអត្តវៈហ្នឹងព្រះអង្គត្រាស់ថាអត្តប្រដ្ឋੰបរដ្ឋេនៈពហុនេបិនិហាបយេណាហ្នឹងហើយកុំធ្វើប្រយោជន៍ខ្លួនឯងហ្នឹងអត្តប្រដ្ឋੰហ្នឹងគឺលោកតរធម៌ហ្នឹងហើយនិហាបយេណាឲ្យសាបសូន្យកុំឲ្យប្រយោជន៍ខ្លួនឯងនោះឲ្យសាបសូន្យបរដ្ឋេនៈហ្នឹងព្រោះតែប្រយោជន៍អ្នកដទៃពហុនេបិសំបីច្រើនអាហ្នឹងវាមានការដែលប្រព្រឹត្តទៅដើម្បីប្រយោជន៍អ្នកដទៃហ្នឹងមែនវាជាបុណ្យកុសលហើយមែនតែវានៅក្នុងបុណ្យកុសលហ្នឹងវាដូចជាការត្រេកអរក្នុងកិច្ចការងារអីផ្សេងអញ្ចឹងណាហ្នឹងហើយចឹងទៅវាលេងឡំនឹងគ្រឿងកង្វល់ក្នុងចិត្តហ្នឹងទៅវាខូចសមាធិហ្នឹងហើយខូចសមាធិទៅវាអត់មានបញ្ញាឃើញសច្ចធម៌ហ្នឹងហើយយើងគិតប្រយោជន៍អ្នកដទៃមែនប៉ុន្តែដល់ទៅវាខូចសមាធិវាអត់បានញៀនឃើញសច្ចធម៌អាហ្នឹងឯងឈ្មោះថាសាបសូន្យប្រយោជន៍ខ្លួនឯងហ្នឹងប្រយោជន៍ដែលអ្នកដទៃមិនអាចផ្ដល់ប្រគល់ឲ្យបាននោះចាំបាច់ត្រូវតែខ្លួនឯងហ្នឹងឯងអាហ្នឹងព្រះអង្គរំលឹកដាស់តឿនកន្លែងហ្នឹងហ្នឹងឯងយ៉ាងដូចជានៅក្នុងប្រធេរគាថាអីព្រះមហាកច្ចានៈអីទៅរំលឹកដាស់តឿនអីចឹងណាព្រះមហាកស្សបៈអីហ្នឹងក៏មានហ្នឹងឯងក្នុងប្រធេរគាថាហ្នឹងដូចថាកិច្ចការងារអីជាបដិសង្ខរណៈអីហ្នឹងបានក្នុងការជួសជុលសេនាសនៈអីចឹងណាព្រោះជាព្រះសាស្តាព្រោះទានដែលគេបានធ្វើហើយចឹងទៅសង្ឃដែលគង់នៅហ្នឹងត្រូវចេះថែរក្សាហ្នឹងហើយជួសជុលអីចឹងទៅបដិសង្ខរណៈតែជួសជុលហ្នឹងបានតែអ្នកវកម្មហ្នឹងហើយវានាំឲ្យកង្វល់ច្រើនហ្នឹងឯងអ្នកវកម្មបានន័យថាការដែលសាងសង់ថ្មីហ្មងណាហ្នឹងឯងដល់ទៅគ្រប់គ្រងក្នុងកិច្ចការងារហ្នឹងចឹងទៅវារវល់វាខ្វល់ច្រើនហ្នឹងឯងអាហ្នឹងវាប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់អ្នកដទៃហើយតែដល់ទៅវាមានទុកកង្វល់ទៅវាខូចសមាធិហ្នឹងឯងវាកង្វល់គិតជានេះគិតជានោះគ្រប់ចឹងទៅហ្នឹងឯងមានរឿងច្រើនណាស់យើងដើមដំបូងទៅវាដូចជាអត់មានបញ្ហាអីទេបញ្ហាវាមកតាមក្រោយហ្នឹងហើយរឿងនេះរឿងនោះវាចិត្តតែមកអញ្ចឹងទៅវាខ្វល់ហើយខ្វល់ទៅចិត្តវាអត់ឆ្ងល់ទេ ហ្នឹងអាហ្នឹងព្រះពុទ្ធអង្គរំលឹកដាស់តឿនកន្លែងហ្នឹងអត្តតថាំងបរថេនៈពហុនេបិនិហាបយេហ្នឹងហើយហ្នឹងគឺក្នុងរឿងនិយាយថាប្រយោជន៍ឲ្យតែយើងមានប្រយោជន៍ខ្លួនយើងគឺប្រយោជន៍អ្នកដទៃប្រយោជន៍អ្នកដទៃគឺប្រយោជន៍ខ្លួនយើងប៉ុន្តែវាត្រូវគិតដល់ប្រយោជន៍ខ្លួនយើងដែលជាលោកតរៈធម៌នេះហ្នឹងហើយប្រយោជន៍ខ្លួនយើងជាលោកតរៈព្រោះយើងមិនអាចនឹងយកលោកតរៈហ្នឹងទៅដាក់បញ្ចូលឲ្យអ្នកដទៃបានទេគាត់ថាក្នុងទានក្នុងសិលក្នុងសមថៈអីហ្នឹងវាប្រព្រឹត្តទៅដូចថាប្រយោជន៍ដល់អ្នកដទៃបានទទួលទេយវត្ថុអីហ្នឹងចឹងទៅហើយសិលក៏យើងមិនបានទៅបៀតបៀនអ្នកដទៃអីចឹងណាហើយមានមេត្តាចិត្តអីទៅមេត្តានុភាពអីទៅចិត្តស្ងប់ទៅហើយក៏ផ្ទះវិន័យបុគ្គលហ្នឹងដែលមានសីលាភិគុណចឹងទៅធ្វើបុណ្យអ្នកដទៃនឹងដែលបានបូជាមកដែលបានគោរពជ្រះថ្លាអីចឹងទៅបានបុណ្យច្រើនអីចឹងទៅអាហ្នឹងជាប្រយោជន៍ដល់អ្នកដទៃតែយើងមិនអាចយកអរិយមគ្គទៅដាក់ឲ្យអ្នកដទៃបានទេអ្នកដទៃក៏មិនអាចយកអរិយមគ្គមកដាក់ឲ្យយើងបានដែរអាហ្នឹងហើយអរិយមគ្គហ្នឹងវាមានអន្តរាយហ្នឹងហើយដោយសេចក្តីត្រេកអរនឹងអីហ្នឹងចឹងទៅឬក៏សេចក្តីត្រេកអរហ្នឹងវានាំមកឲ្យខ្វាយខ្វល់ឲ្យទុកឲ្យកង្វល់ហើយហ្នឹងគឺសំខាន់ណាស់ហ្នឹងហើយលោកតរៈធម៌ហ្នឹងដែលយើងអាចឲ្យសម្រេចបានតាមដែលយើងបានមកជួបនឹងពុទ្ធសាសនានៅក្នុងជាតិហ្នឹងហ្នឹងហើយយើងមើលតាមដែលព្រះអង្គទ្រង់សម្ដែងក្នុងលក្ខណៈអ្នកខសិក្ខាសូត្រណាហ្នឹងហើយចុងចោអាហ្នឹងគឺសេចក្តីទុកនៅ7អត្តភាពហ្នឹងណាដោយធូលីនឹងចុងព្រះលក្ខៈរបស់ព្រះអង្គហ្នឹងហើយសេចក្តីទុកដែលអស់ទៅដូចផែនដីទាំងមូលយើងមើលក្នុងអភិសមយសង្យុត្តហ្នឹងហ្នឹងហើយអភិសមយសង្យុត្តនៅខាងចុងសង្យុត្តហ្នឹងនៅខាងចុងបៃដកលេខ31ហ្នឹងហើយបើប្រសូតមួយទៀតឈ្មោះអ្នកខសិក្ខសូត្រហ្នឹងចុងកញ្ចក់ដូចគ្នាណានៅក្នុងបៃដកលេខ32ហ្នឹងនិយាយអំពីការត្រឡប់អត្តភាពបានមកជាមនុស្សហ្នឹងគឺតិចដោយធូលីចុងកញ្ចក់ហ្នឹងអត្តភាពដទៃគឺអបាយភូមិមួយច្រើនដោយធូលីលើផែនដីព្រះអង្គតែដូចព្រឹទ្ធពីណាហ្នឹងហើយហ្នឹងយើងនឹករលឹកមើលក្នុងកិច្ចការងារដែលយើងមាននេះជាកិច្ចការងារដើម្បីការអស់ទៅនៃក្តីទុកដូចថាបើទឹកសមុទ្រក៏ធំសម្បើមណាស់ហ្នឹងហើយសាច់ទឹកនោះធំណាស់ផែនដីសាច់ផែនដីយើងនិយាយផ្ទៃលើផ្ទៃទឹកធំណាស់ហ្នឹងផ្ទៃសមុទ្រហ្នឹងហើយសមុទ្រកន្លែងខ្លះក៏ជ្រៅរាប់គីឡូអីចឹងទៅហើយត្រូវមកប្រៀបជាមួយនឹងតំណក់ទឹកក្នុងចុងស្បូវហ្នឹងហើយដែលនៅ7អត្តភាពហ្នឹងហើយសេចក្តីទុកដែលអស់ទៅសេចក្តីទុកដែលមិនបានអប់រំនៅសោតាបត្តមៈហ្នឹងសេចក្តីទុកហ្នឹងត្រូវអស់ទៅដោយសោតាបត្តមៈហ្នឹងដូចទឹកសមុទ្រដូចទឹកមហាសមុទ្រណាហើយយើងមើលកិច្ចការងារដែលយើងប្រព្រឹត្តទៅដើម្បីសតិប្បដ្ឋានវិបស្សនាហ្នឹងការងារធំដុំក្រៃលែងប៉ុណ្ណាហើយប្រៀបនឹងរឿងក្នុងលោកហ្នឹងនរណាបានអីនរណាបានអីបានមួយផ្លេតហ្នឹងហើយបានទាំងការប្រកាន់ខុសទៀតហ្នឹងហើយក្នុងការហួងហែងណាបានដោយសន្មត់ហើយអាហ្នឹងទៅតាមប៉ុនលុបម្ដងមកត្រូវបានអីចឹងទៅហ្នឹងដោយសម្មាអាជីវោទៅហើយចូលបើការបានហ្នឹងបានដោយការងារប្រព្រឹត្តទៅជាទោសទៀតណោះមិច្ឆាជីវៈទៀតណោះហ្នឹងហើយយើងវាមានតែអាណិតមានតែករុណាតែប៉ុណ្្នឹងឯងព្រោះកិលេសនៅក្នុងមនុស្សម្នាក់វាអត់មាននរណាធ្វើឲ្យខ្លួនឯងណាមាននរណាទៅធ្វើសេចក្តីសៅមងឲ្យខ្លួនឯងអត់មានកិលេសព្រះអរហន្តហើយកិលេសដែលនៅមានទាំងគាត់ទាំងយើងហ្នឹងយើងមានធ្វើឲ្យខ្លួនយើងឯណាគ្រាន់ថាយើងវាបានគ្របសង្កត់ទៅដោយសិលដោយអីទៅសិក្សាវធអីចឹងទៅមិនទាន់ដាច់ជាសមុច្ឆេទដោយសោតាបត្តមៈទេនៅជាបឋិជននឹងចឹងទៅហើយមើលកិលេសហ្នឹងយើងធ្វើឲ្យខ្លួនយើងដែរអ្នកដទៃក៏មិនបានធ្វើហ្នឹងហើយអាហ្នឹងហើយឥឡូវថាមិនបានទៅប្រព្រឹត្តមិច្ឆាជីវៈចាំជីវិតខុសអីទេបានដោយសម្មាអាជីវោអាហ្នឹងដោយសន្មត់ណាដោយសន្មត់ហ្នឹងបានប្រហែលថ្ងៃហើយក៏ជាទីពឹង នៅក្នុងបច្ចុប្បន្នហ្នឹងតែប៉ុណ្្នឹងទេ ហើយយើងក៏អាចរស់បានណា ទោះជាថាលោកសេដ្ឋីគាត់ចាយមួយថ្ងៃ10000ដុល្លារក៏ដោយ តែយើងចាយមួយថ្ងៃ10000រៀល ប៉ុន្តែវាសំខាន់ត្រង់ដែលរស់បាននេះ24ម៉ោងនេះហ្នឹងហើយ។ ហើយបើយើងឲ្យតម្លៃ24ម៉ោងនឹងក្នុងព្រះមច្ចរិយធัวហ្នឹង អញ្ចឹង10000រៀលហ្នឹងវាស្កប់ស្កល់ វាគ្រប់គ្រាន់ហើយហ្នឹងហើយ ព្រោះតម្លៃវាសំខាន់ វាមិនមែនត្រង់10000ដុល្លារបរិភោគប្រើប្រាស់ចាយវាអញ្ចឹងទៅ ប៉ុន្តែ24ម៉ោងហ្នឹងបានជាការងារអីខ្លះនឹងវាសំខាន់ ដែលយើងត្រូវមានសម្បជញ្ញៈដោយសត្តកៈសម្បជញ្ញៈនេះថា24ម៉ោងហ្នឹងយើងប្រើប្រាស់បានជាប្រយោជន៍ក្រៃលែងណាស់ហ្នឹងហើយ។ អាហ្នឹងឧបាយដែលយើងចេះគិតឲ្យសុខចិត្តណា ជាមួយគ្នានឹងបច្ចុប្បន្នហ្នឹងណាហ្នឹងហើយ។ អាហ្នឹងត្រង់ដែលអ្នកដតីមានអីបានអីដោយបុណ្យរបស់គាត់ ត្រឹមត្រូវដោយបុណ្យនឹងទៅទៀតនឹងដោយសម្មាអាជីវោ ប៉ុន្តែបើថាវាបានមកដោយទុច្ចរិតដោយប្រការណាណាទេ វាជាអារម្មណ៍នាំឲ្យយើងសង្វេគទៅទៀត ព្រោះវាជាការប្រព្រឹត្តទៅនៃបាប។ អត់មាននរណាបានស្អីក្នុងលោកនឹងចឹងជាទីពឹងទេ បានជាទីពឹង ចាំបាច់ព្រះពុទ្ធអង្គត្រាស់ធ្វើអី? ចាំបាច់ព្រះអរហន្តថែរក្សាបត្រៃបីដកមកធ្វើអីហ្នឹងឯង? ហើយយើងអត់រវល់ជាមួយខ្លឹមសារបត្រៃបីដកហ្នឹងឯង នោះដល់ច្រើនមិនបានរវល់ជាមួយនឹងបត្រៃបីដកអញ្ចឹងទៅ វាអត់ដឹងការងារជាទីត្រេកអរជាសេចក្តីសុខតាមផ្លូវចិត្តទេ វារវល់ទៅជាមួយនឹងអ្វីអ្វីដតី នេះបោះអញ នោះបោះអញទៅ សបាយនឹងការគ្រប់គ្រងហួងហែងនឹងអញ្ចឹងទៅ ហើយបត្រៃបីដកហ្នឹងអត់បានជ្រួតជ្រាបទេ អត់មានសេចក្តីសុខ អត់មានសេចក្តីត្រេកអរអីទៅជាមួយទេ វាចាញ់បោកកិលេសខ្លួនឯងនឹង វាចិត្តតែនេះបោះអញ នោះបោះអញទៅ ត្រេកអរទៅ សបាយទៅ រហូតដល់ទៅប៉ះពៀរបស់អ្នកអតីអីទៅទៀតទៅហ្នឹងឯង។ ដូច្នេះគឺវាអត់មាននរណាបានអីទេ វាបានតែអាកិលេសដែលហួងហែងហ្នឹង ប្រព្រឹត្តទៅក្នុងវត្តដាក់ហ្នឹង ក្តីទុកទោសហ្នឹង ដូចផែនដីទាំងមូល ដូចទឹកមហាសមុទ្រអញ្ចឹងណាហ្នឹងឯង ក្រៃលែងណាស់។ សូម្បីតែថាបើមានវិធីរួចផុតចាក់ទុកនឹងដោយការចាក់ដោយលំពេងមួយថ្ងៃ300លំពេង ហើយរហូត100ឆ្នាំនឹង អ្នកទាំងឡាយទៅឲ្យគេចាក់ទៅ ព្រះអង្គតែអញ្ចឹងណាហ្នឹង ព្រោះសេចក្តីទុកក្នុងវត្តដាក់នោះវាក្រៃលែងជាងនឹងឆ្ងាយណាស់ហ្នឹងហើយ។ បើមានវិធីរួចផុតចាក់វត្តទុកនឹងដោយការចាក់ដោយលំពេងហ្នឹងហ្នឹងហើយ នឹងគ្រាន់ព្រះអង្គសម្ដែងឲ្យយើងឃើញសេចក្តីទុកក្នុងវត្តដាក់ណា ប៉ុន្តែវិធីរួចផុតចាក់ទុកហ្នឹងមិនមែនដោយវិធីចាក់ដោយលំពេងហ្នឹងទេ តែមានដោយសិលសមាធិបញ្ញាណាហ្នឹងហើយ។ ហើយបើមានសេចក្តីទុកខ្លះដោយសារអំណាចនៃកិលេសដែលចង់យ៉ាងនេះចង់យ៉ាងនោះ ត្រូវអត់ធន់ទៅដើម្បីរក្សាសិល អត់ធន់មួយកិលេស។ បើយើងមិនអត់ធន់ទេ វាទៅជាសៅមងសិល វាទៅជាទ្រុសសិល វាទៅជាមិនបានសមាធិចិត្ត វាត្រូវជាល្ងងមានកម្លាំងទៅ មិនអាចមានបញ្ញាចម្រើនឡើងទៅ។ អត់ធន់ កុំទៅតាមចំណងហ្នឹង ត្រូវមានសិលឲ្យបានល្អ ទៅតំចំណៃតោះផ្ដើមពីសិលហ្នឹងអញ្ចឹងទៅ បានមានបៃតិបាមកជាមានសមាធិទៅ បានបញ្ញាភ្លឺស្វាងហ្នឹងហើយ។ ត្រូវអត់ធន់ជាមួយនឹងចំណងហ្នឹងអញ្ចឹងណាហ្នឹងហើយ។ ហ្នឹងវាមានត្រូវមកលំពេងអីប៉ុណ្ណឹងប៉ុណ្ណឹងមក ពេលយើងសង្វេគចំពោះសេចក្តីទុកដល់ក្រៃលែងអញ្ចឹងទៅ បាននៅជាមនុស្សប៉ុណ្ណឹងហើយ មិនមែនចេះតែចង់អីរហូតទីណាហ្នឹងហើយ។ ពេលយើងអាចសឹងលក់សម្រានលក់ដែរ តើសឹងលក់សម្រានលក់ហ្នឹងស្មាននឹងរក់បានទេ? ចេះនៅរក់នឹងគ្មានទេ គ្មានបានមកអង្គុយស្រួលអីចេះទេ គ្មានតម្រេត គ្មានស្អីទេហ្នឹងហើយ។ អាហ្នឹងហើយ យើងមើលហើយ អញ្ចឹងយើងសบายចិត្តទៀត បានអត់ធន់ទប់ទល់ជាមួយនឹងកិលេសបាន តែទោះជាវាកើតឡើងមែន ប៉ុន្តែយើងត្រេកអរត្រង់ថាហាមឃាត់បាននេះ។ ព្រះអង្គសរសើរ អង្គសរសើរត្រង់ហាមឃាត់កិលេសហ្នឹង មិនមែនសរសើរកិលេសទេ។ យោវេឧបតិតាំងកោធាំងរថាំងបានតាំងវធរិយេហ្នឹង ព្រះអង្គសរសើរត្រង់ទេពធីតាហ្នឹងហាមសេចក្តីក្រោធហ្នឹង មិនឲ្យផ្ទះ មិនឲ្យបហាភិក្ខុណា សរសើរកន្លែងហ្នឹងណា។ ក្តីក្រោធវាជាទោសហើយ តែសរសើរត្រង់ហាមបាននេះហ្នឹងហើយ។ អញ្ចឹងអាកិលេសដែលយើងកើតមានយើងដឹង ប៉ុន្តែយើងហាមបាននេះ មិនឲ្យប្រព្រឹត្តទៅក្នុងការសៅមងសិល ទ្រុសសិលនេះកើតពីក្នុងចិត្តមក មិនបានប្រព្រឹត្តសៅមងដោយកាយដោយវិចារនេះ នាំឲ្យមានសេចក្តីត្រេកអរទៅទៀត វាមិនមែនចិត្តទៅកើតទុកឯណា។ ហើយដល់សុខទៅក្នុងសមាបត្តិទៅ ក្នុងវិហារធម៌ទៅ។ កុសលធម៌ទៅតាមដែលអាចសម្រេចបានទៅនៅសេចក្តីសុខទាំងអស់ហ្នឹងហ្នឹងឯងហើយរបស់ក្នុងលោកហ្នឹងទោះជាសន្មត់ថារបស់អ្នកនេះអ្នកនោះក៏ដោយសន្មត់ទេដោយបរមត្តគឺអារម្មណ៍របស់វិញ្ញាណហ្នឹងហើយនរណាមានអីនរណាមានអីទាំងលោកសិទ្ធិទាំងបរិជាទាំងទេវតាទាំងបាអិនតែថាមានអីហ្នឹងអាអីហ្នឹងជាអារម្មណ៍របស់វិញ្ញាណតែប៉ុណ្្នឹងទេចឹងហើយមើលអប់រំរឿយហ្នឹងយើងដឹងថាវាអត់មាននរណាបានអីហ្នឹងណាសូន្យណានៅក្នុង025ហ្នឹងឯងគឺស្មើគ្នាទាំងអស់ទាំង25ហ្នឹងរហូតដល់ព្រះនិព្វានទី25ហ្នឹងអនុបាទិសេសៈនិព្វានហ្នឹងគឺសញ្ញាអតេនវេអត្តនិយេនវេវាសូន្យចាក់ខ្លួនណាហើយវាសូន្យចាក់អ្នកបានវាអត់មានអ្នកណាអ្នកបានអីទេអ្វីជាអារម្មណ៍របស់វិញ្ញាណដែលកើតឡើងនោះវិញ្ញាណយកអីបានសូម្បីតែក្នុងជីវ័នលោភៈដែលថារូបនឹងឯងជាអារម្មណ៍ហ្នឹងជាបោះអញហ្នឹងលោភៈហ្នឹងរលត់ទៅរូបហ្នឹងមិនទាន់រលត់ផងហ្នឹងជីវ័នហ្នឹងកើតក្រោយរូបផងរូបហ្នឹងជាអារម្មណៈបរិជាតិហ្នឹងឯងកើតមុនមកប៉ះនឹងភ្នែកហ្នឹងមានតាមានចក្ខុទ្វេរវិថីណាហ្នឹងឯងហើយបើរូបហ្នឹងជាអតិមហន្តារម្មណ៍ហ្នឹងជីវ័ន7គណៈរលត់ទៅកើតក្រោយរូបរលត់ទៅមុនរូបវាបានរូបជារបស់ខ្លួនអីហ្នឹងហើយអាហ្នឹងនិយាយមកដល់វិញ្ញាណដែលជាជីវ័នផងទាំងចក្ខុវិញ្ញាណសោតវិញ្ញាណហ្នឹងកើតហើយវារលត់ទៅវាមានបានស្អីទេមានត្រឹមតែវិញ្ញាណហ្នឹងមហាសិទ្ធិក៏ដោយអូទ្រព្យអញច្រើនណាស់ហ្នឹងហើយក្នុងដីប៉ុណ្ណេះក្នុងធនាគារប៉ុណ្ណោះគឺមានតែវិញ្ញាណទេដែលដឹងអារម្មណ៍ហ្នឹងមានលោកសិទ្ធិអីមានព្រះរាជាណាដែលបានស្អីវាបាននៅក្នុងជីវ័នថានោះរបស់អញនោះរបស់អញហ្នឹងដោយលោភៈជីវ័នហ្នឹងហើយលោភៈហ្នឹងក៏អត់មានបានអីលោភៈហ្នឹងក៏រលត់ទៅដែរវាគ្រាន់តែនៅអនុស័យទៅវាកើតមកទៀតទៅអញ្ចឹងទៅបើអិនហ្នឹងក៏ដោយវាអត់មានស្អីដែលជារបស់បើអិនទេមានតែវិញ្ញាណដឹងអារម្មណ៍តែប៉ុណ្្នឹងទេក្នុងលោកហ្នឹងគ្មាននរណាបានអីទេហើយវាមានតែសេចក្តីប្រកម្មហ្នឹងជាហេតុនៃសេចក្តីទុក្ខកង្វល់ជាងៀតជាងអល់ហ្នឹងណាព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងឡើងព្រះអង្គទ្រង់ណែនាំឲ្យយើងលះបង់អ្វីៗក្នុងលោកហ្នឹងណាហើយយើងព្រមតែយើងមានបញ្ញាទៅវាមិនអាល័យហ្នឹងហើយព្រះអង្គសម្ដែងដូចថាតាមឧបនិស្ស័យចឹងកាយើងស្ដាប់គួរត្រង់ទៅមិនយល់ព្រះអង្គឧបមាដូចភ្នំវេបុលអីចឹងតាំងពីព្រះសម្មាសម្ពុទ្ធកកុសន្ធោហ្នឹងខ្ពស់ណាស់ហ្នឹងឯងឡើងចុះហ្នឹងឯងវាខ្ពស់អីរហូតមកដល់ទៅផែនដីហ្នឹងវាចេះតែដោះទៅវាចម្រើនដោយសាកសពទៅដោយដើមឈើមេឈើអីសពគ្រប់ហ្នឹងចឹងណាមកចន្លោះពុទ្ធហ្នឹងដូចកាន់តែទៀបទៅហ្នឹងហើយកាន់តែទៀបរហូតដល់សប្តាហ៍ថ្ងៃឡើងមួយសន្ទុះហ្នឹងចុះមួយសន្ទុះហ្នឹងហើយហើយមើលអង្កាលនោះភ្នំបោះអញភ្នំបោះអញហ្នឹងមានណាយកបានផែនដីទាំងមូលហ្នឹងណាហ្នឹងហើយទីបំផុតត្រូវឆេះដោយភ្លើងតាហ្នឹងហើយហើយមនុស្សបដើបជែងគ្នាស្លាប់ផែនដីទៅជាភ្នោកប់មនុស្សហ្នឹងហើយផែនដីរបស់អញទីបំផុតអញហ្នឹងជាបោះដីហ្នឹងហើយកប់ក្នុងដីហ្នឹងជាភ្នោកប់មនុស្សឡើងវាចេះតែក្រាស់ទៅហ្នឹងគឺបានវាចម្រើនដោយសាកសពចម្រើនដោយរុក្ខជាតិធនជាតិអីទាំងអស់ហ្នឹងឯងហ្នឹងក្នុងខ្លឹមសារដែលយើងសិក្សានៅក្នុងនៃសញ្ញតៈមនុស្សបលបតិហ្នឹងបើយើងនិយាយថាមិនបានហ្នឹងហើយអនុបលបតិប្រែថាអ្នកឧបលបតិណាប្រែថាមិនបានតាមលេខព្រះថាដែលលោកយល់ណាហ្នឹងហើយបើថាបានក៏បាននៅអ្វីដែលសោះសូន្យហ្នឹងទៅហ្នឹងហើយគាត់ថាមិនបានគឺមិនបានខ្លួនឯងនិងអ្វីជារបស់ខ្លួនហើយក៏ប្រព្រឹត្តទៅនៅក្នុងសញ្ញតៈ25ហ្នឹងឯងនឹងព្រះកថាលោកយល់រំលឹកពីសញ្ញតៈ25ហ្នឹងណាហ្នឹងហើយយើងរំលឹកទៅបានដូចនៅចាំថ្មីខានរំលឹកសញ្ញតៈ25នៅណាចេះហ្នឹងហើយអញ្ចឹងក៏សូមឲ្យពុទ្ធបរិស័ទរីករាយជ្រះថ្លាក្នុងការរស់នៅជាសុខថែរក្សាខ្លួនឲ្យបានក្តីសុខថែរក្សាចិត្តដើម្បីយើងបានទទួលយកពធទាំងសូមអនុមោទនាសាធុសាធុសា។